mà đen. ជាបន្តបន្តរបស់ឡានទឹករបស់សុខាខេត្តស្វាយរៀងកំពុងតែបន្តបន្តហើយភ្លើងកំពុងតែឆាបឆេះនៅក្នុងផ្ទះកំពុងតែផ្សាយគឺកាន់តែខ្លាំងទៅខ្លាំងទៅហើយនេះឡានទឹករបស់3គ្រឿងរបស់ស្នងការខេត្តស្វាយរៀង9ទ្រុសទេសកជនអតីតកាលខេត្តក្រុងស្វាយរៀងខេត្តស្វាយរៀងតាមរកគឺមានអគ្គីភ័យដែលកំពុងឆាបឆេះនៅកន្លែងអូផ្សាយកាន់តែខ្លាំងទៅខ្លាំងមើលបាទផ្សាយកាន់តែខ្លាំងទៅខ្លាំងទៅហើយនោះគឺផ្សាយកាន់តែខ្លាំងទៅខ្លាំងទៅហើយបងយើងណាយអំឡេចយ៉ាងមិនជឿយ៉ាងណាទេឥឡូវយើងឃើញថាកងកម្លាំងបង្ការនៃបលរដ្ឋាភិបាលរបស់ក្រុងស្វាយរៀងមកដល់ទីតាំងនៃកន្លែងការ៉ាតកំពុងតែបាញ់ពលរដ្ឋបណ្ដាលឥឡូវយើងឃើញថាផ្សែងកាន់តែខ្លាំងទៅខ្លាំងទៅយើងណោះផ្សែងកាន់តែខ្លាំងទៅខ្លាំងទៅហើយណោះយ៉ាងមិនជឿយ៉ាងណាទេបងយើងសូមបន្តតាមដានទស្សនាសូមបន្តជួយសែរបស់យើងណោះហើយផ្សែងកាន់តែខ្លាំងទៅខ្លាំងទៅហើយណោះគឺផ្សែងកាន់តែខ្លាំងទៅខ្លាំងទៅមិនដឹងជាយ៉ាងម៉េចឬយ៉ាងណាទេទីតាំងកន្លែងការ៉ាដឹកក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងណាឡើយយើងឃើញថារថយន្តបង្ការនៃបលរដ្ឋាភិបាលរបស់ស្នងការរបស់ស្នងការខេត្តស្វាយរៀងមកដល់ជាច្រើនគ្រឿងហើយបាទជាច្រើនគ្រឿងហើយណាឡើយយើងឃើញថាផ្សាយកាន់តែខ្លាំងទៅយើងម្រាមមកយើងមកទៅពូយើងណាគឺផ្សាយភ្លើងកាន់តែឆេះខ្លាំងទៅខ្លាំងទៅបន្តែកម្លាំងកងកម្លាំងនៃបង្ការនៃបលរដ្ឋាភិបាលរបស់ស្នងការខេត្តស្វាយរៀងកំពុងតែអន្តរាគមរថយន្តមកជាបន្តបន្តឥឡូវយើងឃើញថាកងកម្លាំងរបស់ស្នងការឬក៏អធិការកំពុងតែមកជាបន្តបន្តរបស់យើងហើយផ្សាយក៏កាន់តែខ្លាំងហើយបន្តែយើងអត់ទាន់ចេញចំណាត់ភ្លើងបបដាទេបាទបន្តែផ្សាយនេះគឺខ្មួលខ្លាំងចេញពីក្នុងផ្ទះនិងតាមគឺផ្ទះមានអ៊ីនធឺណិតអូនៅគឺកងកម្លាំងគឺនោះហើយកំពុងទៅវាយនោះដល់គឺបងនោះទៅវាយដល់ដើម្បីចូលឲ្យបាញ់ទឹកឲ្យយើងយ៉ាងម៉េចឬយ៉ាងណាទៅយើងសូមតាតាមដានទស្សនាសូមតាជួយសែឥឡូវយើងឃើញថាមានការបាញ់បន្លត់ជាបន្តបន្តហើយនេះអូឈ្នក់ណាយជាមួយសំយើងដោយសារតែអត់ទាន់ចេញជាដាប់លុលទេតែរថយន្តមកជាច្រើនគ្រឿងរបស់ស្នងការខេត្តស្វាយរៀងមកវិញរួន3គ្រឿងហើយនេះតែអីគឺមកមកជាមួយអត់ទាន់ចេញឆេះជាមែនទេនេះនៅវិញទីតាំងកន្លែងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងគឺក្រុងស្វាយរៀងខេត្តស្វាយរៀងនៅខាងជើងផ្សារវិលយន្តខេត្តស្វាយរៀងតែម្ដងនៅរបស់កងកម្លាំងស្រងការឬក៏កងរាជវរហាត់មកដល់ទីតាំងកន្លែងកើតហេតុហើយនៅកងគូសាប្រគល់មកឡានគេមក2-3ហើយបាទណាស់ឡានទៅបោះជាចាំងគ្រឿងយើងទៅបោះជាបន្តបន្តហើយតែក៏ផ្សែងគឺអត់មានការអត់ធំថយណឡើយទេឆេះពីក្រោយមកឆេះពីក្រោយហើយបងពីក្រោយអូលឺគេថាដែរចង់ឯងចាខ្ញុំនៅផ្សារនឹងដែរតែខ្ញុំលក់ទីតាំងនឹងជើងអូចាបងទៅដល់នោះនេះបើយកឡើយយើងឃើញថាកងកម្លាំងអូឈ្លក់ផ្សែងមួយមួយហើយគឺឈួលមែនតើបាទឈួលខ្លាំងមែនតើឡើយកំពុងកាប់ញាក់ផាល់ទៅបបោមជារដ្ឋដែលស្ថិតក្នុងក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងកំពុងតែមានអគីភ័យកំពុងតែឆាបឆេះប្រទេសប្រជារដ្ឋនៅក្នុងភាសាបយុនណាគឺតែមានអង្តែនអស់ហើយយើងឃើញតែនេះមកតែទៀតហើយគឺការខ្លាញ់ទៀតហើយនេះគឺផ្សាយការខ្លាញ់ហើយយើងនេះបើផ្សាយការឡើងខ្លួនមិនអញ្ចឹង
នៅក្រុងសវរៀងខេត្តសវរៀងគឺមានអគីភ័យកំពុងតែឆាបឆេះប្រទេសប្រជារដ្ឋនៅក្នុងក្រុងសវរៀងបន្តែឡើយយើងគឺចាំវាអត់ទាន់វិជាអំណាចនឹងវានៅឆេះកន្លែងណាបន្តែផ្សែងកំពុងតែខ្មុលខ្មាញ់ចាញ់ពីក្នុងប្រទេសនេះតាមរោយើងឥឡូវនេះក្រុមការភ្នាក់ផ្អើលទៅដល់បបោប្រជារដ្ឋនៅផ្អើលទៅដល់ឡាត់ទឹកមកដល់ចំនួនជាច្រើនគ្រឿងកំពុងតែបង្ការនឹងសង្គ្រោះនៃប្លុតអគីភ័យដែលកំពុងឆាបឆេះនៅក្នុងផ្សារជួបផ្សារវាយន្តតែម្ដងនៅបញ្ជាក់ឲ្យយើងឃើញថាផ្សែងកាន់តែខ្មុលខ្មាញ់យើងបងប្អូនតែយ៉ាងណាយើងឃើញថាខ្លាំងតែខ្លាំងទៅវាផ្សែងរលត់ឬក៏ផ្សែងកំពុងតែឆេះបន្តយើងមិនទាន់ដឹងទេបងយើងណាប៉ុន្តែទាំងលោកអវ៉ាវ៉ាន់ចាប់ហួយគឺអវ៉ាវ៉ាន់ច្រើនមែនតើបងយើងណាគឺគ្រឿងជួគ្រឿងអីចឹងណាអញ្ចឹងយើងមានការភ័យខ្លាចមែនតើសម្រាប់អគីភ័យមួយនេះបើសិនជាបន្តនឹងការឆេះមិននឹងយ៉ាងម៉េចយ៉ាងម៉ានមកជួតែបងដោយសារតែលោកអវ៉ាវ៉ាន់ដូចជាគ្រឿងជួគ្រឿងតុបតែងគ្រឿងលម្អឬអវ៉ាវ៉ាន់សពបែបសពគេហៅថាសពបែបសពយ៉ាងតែបងនៅបញ្ជាក់ឲ្យយើងនេះបងប្អូនយើងក៏ជួយសុខនេះគឺលោកអវ៉ាវ៉ាន់ចូលយើងគឺលោកអវ៉ាវ៉ាន់ជួយអត់ទេហើយតែបន្តឲ្យតែឆេះចាប់បាត់ដែរបាត់ឆេះចាប់បាត់ដែរបាត់តែឆេះចាប់ហើយសឹកសឹងតែគ្រឿងជួបាត់សឹកសឹងតែគ្រឿងជួបងប្អូនយើងណានេះឥឡូវយើងហៅថារថយន្តរបស់កងរាជវរហ័តខេត្តព្រៀងក៏បានទីតាំងកន្លែងកើតហើយដែរហើយចំណែកឡានទឹកមកទីតាំងគ្រឿងហើយឆេះកំពុងតែហុយហើយយើងបានឆេះអ្វីទេបងប្អូនយើងគឺទីតាំងកន្លែងខេត្តក្រុងស្វាយរៀងខេត្តស្វាយរៀងខាងជើងផ្សារវាយន្តខេត្តស្វាយរៀងតម្រូវឲ្យកងសៃទទួលស្វាយសមាជិកឲ្យជួយបាទឲ្យជួយដោយសារតែទ្រព្យសម្បត្តិនៅក្នុងផ្ទះនេះគឺស្ទឹងតែទាំងអស់នេះមកអត់ទៅអត់ដឹងឃើញបានទេក៏តជួយបងក៏តជួយអត់អីក៏តជួយបងនៅកងកម្លាំងរបស់យើងកំពុងតែស្វាស្វាយមែនតើកំពុងតែញាប់ដៃញាប់ជើងដើម្បីជួយសង្គ្រោះអគីភ័យប្លុតអគីភ័យនេះដើម្បីឲ្យរួមបន្តែក៏ជួយថាផ្សាយកំពុងតែហុយហើយយើងនៅឆៃនៅកោដៅកន្លែងណាទេបន្តែតោះឆៃឆៃមិនដឹងឆៃអីទេតែផ្សាយក៏ខ្លួនខ្មាំងចេញពីខាងក្នុងបាត់ខាងក្នុងនៅកងកម្លាំងរបស់រីវើហាត់ព្រមទាំងរបស់ស្រងការឬក៏អន្តការឡានទឹកមកដល់ទីតាំងនៃកន្លែងកើតហេតុជាច្រើនគ្រឿងហើយកំពុងតែបាញ់បាត់កំពុងបាញ់ជាបន្តបន្ទាប់បងប្អូនទ្រុសទេសជនអត់អីបងអត់អីមើលទៅឡានទឹកមកច្រើនអត់អីមិនភ័យទេវាលេងចេះហើយនៅបងយើងទីតាំងកន្លែងកើតហេតុក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងតែម្ដងនៅឥឡូវយើងឃើញថាកងកម្លាំងរបស់រីវើហាត់ព្រមទាំងរបស់អន្តការស្រងការគឺកងកម្លាំងគូចម្រុះគឺមកដល់ទីតាំងកន្លែងកើតហេតុហើយដែររថយន្តមកដល់ទីតាំងកន្លែងកើតហេតុមានរយៈមានរហូតដល់3គ្រឿងឯនោះហើយចំណែកភ្លើងរបស់លោកមុននោះគឺផ្សាយខ្លាំងឥឡូវយើងឃើញថាមានការថមថយបន្តិចហើយបងយើងបាត់ទីតាំងកន្លែងកើតហេតុនៅក្នុងផ្សារមានយន្តក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងតែម្ដងបងយើងឡើងគំការភ្នាក់ផ្អើលទៅដល់បងប្រជាពលរដ្ឋមិត្តសាស្ត្រព័ត៌មានណាគឺលោកអត្តការអត្តការរងលោកស្នងអាដាមស្នងការឬក៏នេះខាងកោរីវរហាត់គឺមកដល់ទីតាំងនៃកន្លែងកើតកំពុងតែមានការឆាបឆេះនៅគីភ័យនៅក្នុងផ្សារនៅខាងជើងផ្សារវិលយុនក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងបបូនទ្រុសទេសកជននេះយើងមិនដឹងថាឆេះអីទេបងបន្តែផ្សែងកំពុងតែខ្លួនខ្មានចាញ់ពីក្នុងផ្ទះខ្លាំងមែនតើខ្លាំងនៅថ្ងៃគឺឥឡូវយើងចាំមកនេះខ្លាំងគឺទៅស្រៀវមកនៅបញ្ជាក់ថាយើងចាំរជនបន្ទាត់អគីភ័យមកជាចាយគ្រឿងបន្តបន្តរបស់យើងណាបន្តគាត់ថាវាអ្វីដែលសំខាន់បំផុតគឺកំពុងតែហុយផ្សែងមិនដឹងជាឆេះអ្វីទេបងយើងណានៅខាងក្នុងហ្នឹង
អូម៉ាស់ដោយសារឡើយឈុលបាត់ដោយសារតែផ្សាយនឹងទៅឈុលខ្លាំងមែនតើឥឡូវនេះគាត់កំពុងតែពាក់ម៉ាស់ដើម្បីការពារសុវត្ថិភាពដោយសារតែឆ្លក់ផ្សាយបាត់ឆ្លក់ឆ្លក់ផ្សាយនៅគាត់ឆៃនឹងគឺឥឡូវយកគាត់ទៅផ្សាយខ្មុលខ្មាញ់ក្នុងនេះនោះគឺផ្សាយខ្លាំងមែនតើបងប្អូនទូរទស្សន៍សាធារណជនណាទីតាំងកន្លែងកើតហេតុនៅក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងតែម្ដងនៅខាងជើងផ្ទះល្វែងខាងជើងផ្សារដូចយន្តក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងនៅគ្មានអគ្គិភ័យដែរកំពុងតែឆាបឆេះដាក់24ម៉ោងមួយទៀតដាក់ខ្ញុំវាម៉ងណាជិះខ្ញុំ live thread ធំទៅមិនខ្ញុំអត់លេងធំហីហ្នឹងហើយបាត់ទៅហ៎បាត់ទៅនៅតែបាត់ដាក់ឲ្យខ្ញុំបាត់ជិះថៃរត់មិនជិះលុបលុបដាក់ហ្នឹងហើយនេះបាញ់ live 2ម៉ោងទៅ live 2ម៉ោងនៅ live 2ម៉ោងទៅប្រហែលនៅ live ធំមែនណាទីតាំងកន្លែងកាត់ហើយនៅក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងតែម្ដងនៅសូមឲ្យតោះបងប្អូនទ្រុតាសជនតាមដានការផ្សាយដោយសារខលមកដាច់វិញហ្នឹងហើយពីខលមកដាច់តូឡាយនៅបងប្អូនទ្រុតាសជនតាមដានការផ្សាយផ្ទាល់របស់ PK យ៉ា plus យោដែលកំពុងតែធ្វើការផ្សាយផ្ទាល់ក្នុងហេតុការណ៍ករណីអគ្គិភ័យដែលកំពុងតែឆាបឆេះប្រជាពលរដ្ឋនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទ្រុតាសជនណាស់ហើយយើងឃើញរជនបង្ការនៃបលរអគ្គិភ័យរបស់ស្រងការមកជាច្រើនគ្រឹះឥឡូវយើងគេថាបាច់អស់ទឹកមួយមួយហើយទៅយកទឹកថ្មីឧឌិនបណ្ដាអគ្គិភ័យយើងមិនដឹងថាធំថយឬក៏មិនធំថយទេបន្តែមានការផ្សែងខ្មួលខ្មាញ់ចេញពីក្នុងផ្ទះបាទក្នុងផ្ទះរបស់យើងណាទីតាំងកន្លែងកាលហើយនៅក្នុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សន៍ជនឥឡូវយើងឃើញថាញប់ដៃញប់ជើងមែនតើរបស់កងកម្លាំងរបស់យើងដែលកំពុងតែបង្ការនៃបលរអគ្គិភ័យបងប្អូនទូរទស្សន៍ជនទីតាំងកន្លែងកាត់ហេតុនៅក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងទូឡាយគីភ័យមុំទូកំតែមកទូឡាយគីភ័យអត់បានតែគាត់អត់ទេខ្ញុំជឿនិយាយបើថាគាត់ថាមិនអីហើយនៃបងប្អូនទូរទស្សន៍សកលជនតែងតាមដានការផ្សាយ live ផ្ទាល់របស់ PK យ៉ា plus ញោដែលកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងការហៅការកណៃអគីភ័យដែលកំពុងតែឆាប់ឆេះប្រជាពលរដ្ឋនៅក្នុងក្រុងស្វាយរៀងបាទនិងខេត្តស្វាយរៀងតែម្ដងនេះឥឡូវយើងឃើញថាកំពុងមានការផ្ញើប៉ាទៅដល់មន្ត្រីកងរាជវិហារអូនគឺអាដាមស្នងការកម្រិតទីតាំងកន្លែងកើតហេតុដែរគឺអាដាមស្នងការពេជ្របរិយបងប្អូនទូរទស្សន៍ជនណាតំរិគុណគាត់កៅយុបយមសាឥឡូវយើងឃើញថាគាត់កំពុងតែបញ្ជាផ្ទាល់នៅទីតាំងកន្លែងកើតហេតុតែម្ដងនៅគឺអាដាមស្នងការពេជ្របរិយនៅនៅកំពុងតែបញ្ជាផ្ទាល់ពាក្យកាន់ចោលមកនេះឲ្យឃើញមកអាដាមស្នងការមកផ្ទាល់នេះនេះណាទីតាំងកន្លែងកើតហេតុនៅក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងនៅគឺនេះអាដាមស្នងការពេជ្របរិយក៏បញ្ជាផ្ទាល់នៅទីតាំងនៃកន្លែងកើតហេតុនេះផងដែរបងប្អូនទូរទស្សន៍សកលជនណាតំរិគុណគាត់យកយុបម្សិលដែរឥឡូវយើងឃើញថាជប់គាត់ផ្ទាល់តែម្ដងគឺថ្ងៃនេះតែម្ដង
នៅទីតាំងកន្លែងកើតនៅកំពង់នំជាបន្ទាន់នៃកើតបលរគិភ័យនៅក្នុងក្រុងស្វាយរៀងដែលកំពុងតែឆាបឆេះប្រតិបត្តិរដ្ឋនៅក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងមិនដឹងជាភូមិអីឃុំអីស្រុកអីទេប៉ុន្តែនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងណាឥឡូវយើងឃើញថាកងកម្លាំងបបយើងគឺសឹកសឹងតែគ្រឿងជាប់ប៉ុន្តែបើសិនជាបង្កឆាបឆេះទៅជាដាតភ្លើងឆាបពេញកំមុំមិនដឹងជាយ៉ាងម៉េចឬយ៉ាងណានោះទេបងយើងដោយសារតែសិតតែគ្រឿងជាប់បាទណាគ្រឿងជាប់អញ្ចឹងគឺសបមែនទេណាហើយយើងមិនដឹងថាឆៃនឹងឆៃអ្វីច្បាស់លាស់ទេប៉ុន្តែកំពុងផ្សែងខ្មួលខ្មាញ់ចាញ់ពីប្រទេសបងប្អូនទ្រុតជននៅការផ្សាយនេះគឺអត់មានការអធំថយទេប៉ុន្តែយើងមិនដឹងថាឆៃអីទេមកឆៃស្អីគេបងឆៃស្អីក៏មិនដឹងផ្សាយផ្សាយមិនអត់ឆៃស្អីគេក្នុងនឹងឆៃស្អីគេអត់ដឹងអត់ដឹងតែមានផ្សាយយ៉ាងម៉េចនេះដល់ហើយគេនឹងផ្សាយអត់ដឹងឆៃអត់ឆៃទេប៉ុន្តែផ្សាយគ្នាខាងទៅខាងទៅតែម៉េចនេះនៅហើយយើងអត់ដឹងគេកំឡុងរុកនៅដើរបន្តែបើថាមិនដឹងឆៃអីទេមិនដឹងផ្សាយចេញមកយ៉ាងម៉េចមកផ្សាយចេញមកចឹងមកចេញខួរខ្មាញ់ចឹងមកតែមិនដឹងឆៃស្អីទេណាមកយើងឥឡូវយើងចាំមើលសិនណាគឺហុយចឹកឆឹងមកណាទីតាំងកន្លែងកាត់ហាត់នៅក្រុងស្វាយរៀងឥឡូវយើងឃើញថាឆេះកំពុងតែបាញ់ផ្សាយចេញក្នុងណាគឺអត់ទាន់ធំថយទេអូយគាត់រុកទៅហើយណាគឺរុកទៅចឹងផ្សាយតែម្ដងគឺកងកម្លាំងរបស់យើងគឺអរគុណដល់កងកម្លាំងកងរីវុតហាត់បងប្អូនយើងអរគុណច្រើនមែនទែនណាគាត់រុកទៅទាំងផ្សាយតែម្ដងគឺរុកណាដូចខ្ញុំគឺឲ្យបានខ្ញុំទៅដែរគឺមិនចោលទេគឺធំផ្សាយណាខ្ញុំទ្រាំផ្សាយអូធំបន្តិចហើយអូធំបន្តិចហើយធំហើយអូគាត់ចេញឯងក្រុងនេះឥឡូវយើងឃើញថាធូរនេះធូរបន្តិចណាធូរបន្តិចហើយធូរបន្តិចធូរផ្សាយនេះហើយអូគាត់ចេះបាញ់មិនឥឡូវខ្លះមើលឃើញវិញហើយណាគឺក្រុងស្វាយរៀងបាត់នៅខេត្តស្វាយរៀងតែម្ដងទីតាំងកន្លែងកើតហេតុគឺយើងមិនឆេះស្អីទេបងយើងគូផ្សាយចេញពីក្នុងហ្នឹងមកណាអត់ដឹងឆេះអីឡាតឹកមកឡាតឹកមកឡាតឹកមកបាទអីណាឡើយយើងអាចខាងចរាចរណ៍ក៏មកជួយនៃបង្ការនៃវិលជីវភ័យដែរកំឡុងឡានទឹកបន្តិចដល់ឡានទឹករបស់ស្រុកការឡានទឹករបស់ណាខាងណាមកមកមកទៅកាណាទីតាំងកន្លែងហាយត្រង់ស្បែកឥឡូវយើងឃើញថាផ្សែងយើងអត់ដឹងតែឆែកអីទេណាឡើយយើងឃើញកងកម្លាំងកំពុងដល់ទីតាំងនៃកន្លែងកាត់ហាយដែលស្ថិតនៅក្នុងក្រុងស្វាយរៀងបាត់ខែស្រៀងកំពុងមានការភញាក់បោទៅដល់បបោប្រជាប្រដ្ឋខ្លាំងមែនតើហើយផ្សែងនេះយើងឃើញថាដូចជាហ្នឹងហើយឡានទឹកមកជាបន្តបន្តហើយគឺឡានរបស់នគរបាលការស្រលការខេត្តស្រៀងបងប្អូនទូរទស្សន៍ជនអ្នកលោកអាបាក្រុងក៏មកដល់ទីតាំងកន្លែងកើតហើយគឺអត្តការងស្រងការស្រងការងក៏នៅទីតាំងនៃកន្លែងកើតហើយរៀបរាប់ផងដែរណាគឺមកនេះគឺបងគាត់អត្តការក្រុងស្វាយរៀងបងប្អូនគ្រូសាស្ត្រាចារ្យគាត់នៅអត្តការក្រុងស្វាយរៀងហើយមានដូចជាលោកអាបាក្រុងស្វាយរៀងក៏នៅទីតាំងនៃកន្លែងកើតហើយនេះផងដែរបងប្អូនយើងនេះគឺអាយដំស្រងការពេជ្រវិរៈបញ្ជាផ្ទាល់តែម្ដងគឺអាយដំស្រងការពេជ្រវិរៈកំពុងតែឈរបញ្ជាផ្ទាល់នៅក្នុងហេតុការណ៍ករណីអគិភ័យនេះផងដែរណាគឺមានអាយដំស្រងការមានលោកអត្តការលោកលោកអាបាក្រុងណាហើយលើយើងឃើញថាកំពុងការភញាក់បាល់បន្តែយើងអត់ដឹងថាម៉េចណាទេបន្តែវាអត់ទាន់ផ្សាយនឹងវាអត់ទាន់ថយណាផ្សាយវាឈ្មោះវាអីចឹងបន្តែមិនដឹងឆេះស្អីទេបាទមិនឆេះស្អីទេនៅគឺសពផ្សាយខ្លាំងមែនទែនត្រាប់បាទបងប្អូនទូរទស្សនិកជនតែងតាមដានការផ្សាយផ្ទាល់របស់ PKH+ ញូដែលកំពុងតែធ្វើការផ្សាយនឹង
ដល់គឺផ្សាយឥឡូវយើងឃើញថាហុយនៅលើមិនហុយនៅក្រោមឬហុយនៅលើគឺហុយនៅក្រោមផុតផុតវាហុយនៅក្រោមហុយនៅលើផុតវាហុយនៅលើហុយនៅក្រោមផុតវាហុយនៅក្រោមហុយនៅលើណាដូចដូចមិនទេដូចចែកគ្នាហុយមិនទេបងប្អូនយើងណាបណ្ដាក៏អរគុណដល់កងកម្លាំងរបស់ស្នងការក៏អរគុណដល់កម្លាំងអត្តការឬក៏កងរាជវុធហាត់ខេត្តព្រៀងកំពុងតែជួយអូមកទៀតណាផ្សាយឈ្មោះទៀតណាបងយើងបាទអេកញ្ញាចូលគ្នានោះមកទៀតហើយមិនធំថយឥឡូវឈ្មោះមកទៀតបុកមកទៀតហើយផ្សាយបុកទៀតហើយកាត់ខ្លាំងទៅខ្លាំងទៅទៀតណាបងយើងណាមិនយ៉ាងខ្មាច់យ៉ាងម៉ាគឺផ្សាយកំពុងតែឈ្មោះខ្មាច់ទៀតហើយនេះណាផ្សាយចាញ់មកទៀតយើងគឺផ្សាយចាញ់មកទៀតហើយគឺឈ្មោះខ្មាច់ចាញ់ទៀតណាណាគឺចាញ់ពីក្រៅផងចាញ់ពីលើផងនឹងជាការងារស្អីទេផ្សាយឆេះមិនឆេះកន្លែងណាទេហុយទៅផ្សាយគូឆេះខ្លាំងមែនទេខាងក្នុងនេះណាយើងមិនដឹងចាំមិនបានទេឬហុយចាស់នោះទៀតអូកាត់ខ្លាំងទៅទេអរិកាត់ខ្លាំងទៅខ្លាំងទៅទេយើងគឺកាត់ខ្លាំងទៅខ្លាំងទៅទេណាកាត់ខ្លាំងទៅអូលបតយោទៀតហើយអូលបតយោលបតយោអូឆេះបានអត់ឆេះបានអត់បងអូណាប់ផ្សាយកណ្ដាលខ្លាំងទៅបើយផ្សាយកណ្ដាលខ្លាំងទៅខ្លាំងទៅវាគឺផ្សាយកណ្ដាលខ្លាំងទៅទៀតហើយបងយើងនេះអូចាប់បាត់ហើយណាប់ផ្សាយកណ្ដាលខ្លាំងទៅកណ្ដាលផ្សាយកណ្ដាលខ្លួនទៅខ្លួនទៅបងយើងគឺខ្លាំងជាងមុនទៀតហើយនេះបងយើងគឺមើលជាក់ស្ដែងតែម្ដងគឺការផ្សាយផ្ទាល់នេះជាក់ស្ដែងនៅកន្លែងកាត់ហែបងយើងគឺប្រហែលយើងផ្សាយទៅបឋមថយយើងផ្សាយទៅថមថយប៉ុន្តែឥឡូវយើងឃើញថាមិនថមថយទេគឺមកទៀតហើយគឺខ្លាំងទៀតនេះផ្សាយខ្លាំងមែនតើបាទទីតាំងកន្លែងកាត់ដសនក្រុងស្វាយរៀងខេត្តស្វាយរៀងបបួនទូរទស្សន៍សកលជនអូហើយវានៅងុំហើយឆេះស្អីហើយឆេះស្អីហើយខ្លាំងមែនទេបងឆេះស្អីបើទៅហើយហើយខ្លាំងនៅក្រៅធំហ៎អូចឹងហើយខ្លាំងឯងវ៉ាន់ជើងវិញអូទៅយើងមិនមិនអីអីដូចឆេះពីក្រោយវិញហើយខ្ញុំមិនដឹងតែឥឡូវប្រកាសខាងទៅខាងទៅនេះដឹងមិនហើយយើងក្នុងទៅដល់ក្នុងហ្នឹងហើយឆេះពីក្រោយទៅអូឆេះពីក្រោយហីឆេះកន្លែងណាក្រោយអ្នកកន្លែងឆ្លាមបាយបងឥឡូវចូលពីក្រោយក្រាមទៅថាក្រោយឥឡូវតែក្រោយឃើញតែក្រោយឃើញអត់ឡើយក្រោយដល់ក្រោយមិនទៅទៅឆ្វេងទៅក្រោយអូឡើយយើងឥឡូវយើងមិនយ៉ាងម៉ាទេបន្តែវាកាត់ខាងទៅខាងទៅយើងផ្សាយកាត់ខាងទៅផ្សាយមិនទៅយើងមិនឆេះកន្លែងណាទេនេះឥឡូវនៅខាងក្រោយមានអីឥឡូវនេះយើងទៅសាបយុនឥឡូវយើងមើលទៅមើលខាងក្រោយនេះមើលទៅមើលខាងក្រោយនេះមើលអត់មើលខាងក្រោយនេះមើលទៅមើលខាងក្រោយមើលឆេះស្អីនោះទៅមើលខាងក្រោយមើលគឺថាខាងក្រោយនៅខាងក្រោយឥឡូវទៅមើលខាងក្រោយនេះមើលបងយើងទៅមើលខាងក្រោយនេះមើលដល់ទេអាចចូលដល់ទេវានៅឆេះកន្លែងណាបងយើងតែផ្សាយកាត់ខាងទៅខាងទៅវិញនៅលុឆៃពីខាងក្រោយទៅឥឡូវទៅមើលទៅមើលខាងក្រោយតិចមើលយើងឡាយតមកដល់ពេលឆេះនឹងអាចចាប់អត់ទេក្រោយក្រោយក្រោយចឹងហីនៅឥឡូវយើងទៅខាងក្រោយសិនមើលចឹងណាទីតាំងកន្លែងខេត្តក្រុងស្វាយរៀងខេត្តស្វាយរៀងបងប្អូនទូរទស្សន៍សកលជនឥឡូវយើងមើលពីខាងក្រោយមានដាប់ភ្លើងអត់ចូលចូលផ្ទះទេទេណាបងណាស់ឡើងជុំទៅកន្លែងឆៃមកឃើញដាក់ភ្លើងនេះមានដាក់ភ្លើងនេះឆៃចូលឡើងទៅលើសុំចុះនេះបាទ
នៅបើយកឡើយយើងចូលតាមនេះមើលរកជួយរកចន្លោះគ្នាដើម្បីឲ្យដឹងថាតើចូលតាមផ្លូវណាផ្លូវណាអញ្ចឹងណាជួយកាច់ខ្ញុំអូយណាស់ទួតលើបើលើអីចាំអីចូលតាមចន្លោះណាអូនេះអូនេះអូឆៃឃ្លាំងនេះរបស់យើងគឺឆៃនៅឃ្លាំងនេះអាហ្នឹងជនខេតដល់ហើយគាត់ដកខ្សែហៅមកពីមកអូសត្វតែវ៉ាវ៉ាន់ហ្នឹងហើយឆៃកន្លែងណាឆៃកន្លែងណាមកទៅកដាលហ៎ជន់ក្រោមកដាលជន់ក្រោមមានទីជន់នេះបើយើងឥឡូវយើងវាវ៉ាន់ច្រើនមែនតើមកយើងគឺវ៉ាន់ច្រើនណានេះគឺវ៉ាន់ច្រើនមែនតើឡើងកែនេះចាប់តែព្រៃជួរនេះបាទបាទឆែកអត់ដល់ទេអានេះវ៉ាន់ទៅជន់លើអញ្ចឹងឯងហ្នឹងហើយហ្នឹងហើយឆែកទៅដល់ហើយវាឆែកតាមនោះបាក់កណាត់អូនៅបូយើងគឺទីតាំងកន្លែងខ្លះក្នុងស្វាយរៀងខេត្តស្រៀងបួនទូរទស្សន៍ជននេះខ្ញុំពោលធ្វើការផ្សាយផ្ទាល់នៅនេះចុះដើរទៅឆ្លងទឹកបានទេបានទេអីវាមិនដាច់ធ្លាក់នេះមិនទេឡើងយើងឡើយយើងទីតាំងកន្លែងកែហេតុក្រុងស្វារៀងបាត់នៅខេត្តស្រីតាមផងឡើងយើងថតដល់ទីតាំងតែម្ដងមកយើងថតដល់ទីតាំងមកនោះដើរទៅមុខនោះនេះបើយើងឥឡូវយើងឃើញថាអត់ទាន់មានដាប់ធ្វើតែមិនដឹងឈឺស្អីងុំស្អីទេបើយើងគឺឡានមិនទាន់អាចដកចេញបានទេដោយសារតែវាវ៉ាន់គឺច្រើនខ្លាំងមែនទែននោះឥឡូវនោះខាងក្នុងនោះផ្សែងនោះខាងក្នុងនោះនោះឆែកខាងក្នុងនោះអត់ទេមិនអត់នឹងទេមិនអត់នឹងទេមិនអត់នឹងមិនអាចភ័យទេអាយឲ្យទៅទៀតមិនដល់នឹងទេមិនអីមិនដល់នឹងទេមិនដល់នឹងតែបានយោមកណាទៅយោទឹកមកអត់អីហេតុទឹកយើងមាននឹងដែរខ្លះដែរនេះនឹងហ្នឹងតែកុំឲ្យទៅពេញកុំទៅពេញកុំវាអាចដល់មែនតែទៅបាញ់ចឹងទុកមកកន្លែងគ្រឿងជួនមែនតើបាញ់ឲ្យទៅសោសោទៅបាញ់ឲ្យទៅសោសោទៅអសុំបញ្ជាក់ទីតាំងបងប្អូនយើងទីតាំងកន្លែងខ្លះអើក្រុងទឹកយើងនេះទឹកនេះដែរអត់មានទេមានទេហ៎ណាប់បើយកឡើយយើងឃើញមកខាងក្រោយហើយណាស់ធឿនមាននេះបើដល់ហើយមិនដែរបើទុកនៅនោះនោះវាចេញខ្លាញ់នោះចេញខ្លាញ់ខ្លាញ់អង្តែនេះអង្តែនឹងហ្នឹងហើយទូសែអង្តែនេះហ្នឹងនេះឥឡូវយើងទៅមុខវិញណាស់បើបដនឹងទៅអីដល់ហ្នឹងឡានទឹកមកកណ្ដោហ្នឹងមិនជាប់ហើយអស់ទឹកអស់ទឹកដល់ស្ងាត់លេចបាញ់ទៅណាស់ទីតាំងកន្លែងកាហែតអត់អីចេះដល់ហ្នឹងនោះអង្តែអាប្រឡតគេភ័យមកឲ្យពីអាធំធំណាគឺឆេផ្ទះណាមកយកឥឡូវយើងទៅមុខវិញទីតាំងកន្លែងខេតដសិនក្រុងស្វារៀងខេតស្វារៀងតែម្ដងគឺមានអគីភ័យកំពុងឆាប់ឆេះប្រតិភពវិបរពអានឹងជួយខាតអស់ប៉ុន្មានទេប៉ុន្តែដឹងតែចាដែរបើសិនជំខូចខេតក៏បាញ់អញទឹកទៅក៏ខូចដែរតែវិក្រមអាចជិះឆេះដែរហ្នឹងហើយក៏អាចជិះឆេះដល់តែខូចខាតអស់ច្រើនអស់រាប់ម៉ឺនដុល្លារដែរហ្នឹងនៅយើងទីតាំងកន្លែងកាត់ហេតុដែលសិនក្រុងស្វារៀងខេត្តស្វារៀងឥឡូវយើងទៅមើលខាងមុខវិញនៅកំពុងមកការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋខ្លាំងមែនតើបាត់ខ្លាំងមែនតើបងប្អូនយើង
ណាសូមបញ្ជាក់ទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងនេះកំពុងតែមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋឡើយយើងថាផ្សែងគឺនៅខាងក្នុងនេះមិនដឹងនេះឆេះស្អីទេតែខាងក្រៅគាត់សូវផ្សែងដែរតែខាងក្រៅសូវផ្សែងដែរនៅខាងនេះគឺផ្សែងផ្សែងគោដៅដូចផ្សែងនៅអាគោដៅមួយដែលទីតាំងផ្សែងដូចនៅទីតាំងមួយដែលអង្គតែនគឺគោលអង្គតែនអង្គតែនអង្គតែននោះអង្គតែនសេវាអ៊ីនធឺណិតនោះងាចេញពីអាផាប់នឹងវិញណាសូមបញ្ជាក់ទីតាំងម្ដងទៀតបងប្អូនយើងទីតាំងកន្លែងកើតហេតុដែលស្ថិតក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងណាកំពុងមានការភ្ញាក់ផ្អើលទៅដល់សមាជិកសមាជិកផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋមែនទែនហើយយើងឃើញដល់ផ្សែងកំពុងតែហុយមិនយ៉ាងមិនយើងយ៉ាងណាទេបងយ៉ាងមិនយើងយ៉ាងណាទេប៉ុន្តែយើងឃើញថាវាដូចជាយើងមិនទាន់សន្និដ្ឋានថាគិតផងបានឬក៏មិនបានទេឡានបងទូកទៅទីកន្លែងការណាស់របស់ទៅការផ្សាយផ្ទាល់ដែលស្ថិតក្នុងក្រុមស្រារៀងខេត្តស្វាយរៀងណាស់ឥឡូវយើងឃើញថាខាងកងកម្លាំងរបស់ស្នងការខេត្តស្វាយរៀងកំពុងតែញាប់ដៃញាប់ជើងណាស់យ៉ាងម៉េចឬយ៉ាងណាទៅយើងយ៉ាងម៉េចឬយ៉ាងណានោះទេសូមចាប់ពីតាមរបស់ទីតាំងឲ្យកាត់ហើយដែលស្ថិតនៅក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងនៅខាងជើងផ្សារវាលយន្តបាទផ្សារវាលយន្តក្រុងស្វាយខាវិលណាឃើញក៏ឃើញផ្សាយមួយយន្តដែរវ៉ាន់ច្រើនខ្លាំងមែនតើបាទវ៉ាន់ច្រើនមែនតើនៅក្រុមការបញ្ជាផ្ទាល់របស់អារ៉ាំសុងការពេជ្របរិយបងប្អូនយើងវិញណាគឺក្រុមការបញ្ជាផ្ទាល់ក៏នៅទីតាំងនៃកន្លែងការតំណងគឺអារ៉ាំសុងការពេជ្របរិយបងប្អូនគ្រប់តារាជនឯលមូលផ្លូវបាត់ហើយលមូលផ្លូវបាត់ហើយចាប់បាត់ហើយលមូលផ្លូវបាត់ហើយណាឯណៃណែណាសូមបញ្ជាក់ទីតាំងម្ដងទៀតបងប្អូនយើងទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្នុងទីបាត់ទីករណីត្រាបាត់ហើយជួយកាន់ដងឡាយឯលមូលផ្លូវបាត់ហើយណាទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្រុងស្វារៀងខេត្តស្វារៀងបងប្អូនយើងលមូលផ្លូវចាំទីបងយើងលមូលផ្លូវបាត់ហើយដល់លុចចាំរួចចុះបងប្អូនយើងឥឡូវយើងមិនដឹងជាយ៉ាងម៉េចរញ៉ៃអានទេដែលថាផ្សែងឃើញតែផ្សែងខ្មួតខ្មាញ់បាទផ្សែងខ្មួតខ្មាញ់តែម្ដងដូចជាអត់ទាន់អត់ថយតែឥឡូវយើងឃើញថារថយន្តសង្គ្រោះបើលាត់គីភ័យកំពុងតែមកជាបន្តបន្តបងប្អូនទូរទស្សនិកជនបាទទូរទស្សនិកជននោះមិនបានទេដល់ផ្អានោះមិនបានទេទីតាំងឡាយកាត់ហេតុក្រុងស្វាយរៀងឥឡូវយើងឃើញថារថយន្តកំពុងតែបាញ់ទឹកបាញ់ទឹកនយោមិនដាច់ប្រយោជន៍អីទេតែផ្សែងគឺអត់ធំថយទេយើងគឺផ្សែងឈួលឈួលខ្មាញ់នៅក្នុងនោះតែម្ដង
ណាបងយើងមិនដឹងជាយ៉ាងម៉េចឬយ៉ាងណាទេការប្លុតបានឬក៏មិនបានយើងមិនធន់ដឹងទេបងប្អូនទូរទស្សន៍សេកជនបន្តជាដៃដាប់ផ្សែងគឺមានការថ្មីជាបន្តបន្តគឺភ័យធូលខ្លាំងទៅខ្លាំងទៅបាត់ខ្លាំងទៅខ្លាំងទៅតែម្ដងអត់ដឹងទេអត់ដឹងទៅទៀតអ្នកណាទេអត់ដឹងទៅទៀតអ្នកណាទេបងប្អូនយើងណាស់ឡើយកំពុងមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋមែនទែននៅក្នុងកិច្ចការកម្រិតអាជីវ័យនេះដែលកំពុងតែឆាក់ឆេះប្រទេសប្រជាពលរដ្ឋនេះណាស់សូមបញ្ជាក់ពីតាមម្ដងទៀតក្រុងព្រះរាជាណាចក្រឥឡូវធ្វើដល់រយយូរទេពីព្រោះខាងហ្មងយ៉ាងម៉េចយ៉ាងណាទេបងប្អូនយើង50ម៉ែត្រគេធ្វើផ្លូវមួយ50ម៉ែត្រគេផ្លូវមួយហើយផ្លូវមានណាគេបាត់យកអលីងណាគេបាត់យកអលីងណាគាត់ត្រូវអស់ចឹងណាសូមបញ្ជាក់ទីតាំងកន្លែងការហេតុដល់សំក្រុងស្វារៀងខេត្តស្វារៀងអីលំងពើយ៉ារុយបាទបងប្អូនបាទណាទីតាំងកន្លែងការហេតុដល់សំក្រុងស្វារៀងខេត្តស្វារៀងឥឡូវយើងឃើញថាចាំមើលសិនអូនណាអូនណាណ៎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 បងនឹងមកនិយាយប្រងបងលមូលធ្វើយករួចទេណាមកនិយាយប្រងរមូលធ្វើឯងឡើងណែនឡើងណែនផ្លូវបាទនិយាយយ៉ាងណាមកនិយាយយ៉ាងណាចា៎នេះក្រុមនឹងជំនឿសួរដល់ពុកម៉ែបងប្អូននៅទូរទស្សនាឡាយផ្ទាល់របស់ PKA Plus News គណៈពេលនេះគឺមានករណីអគ្គិភ័យឆាបឆេះខ្លាំងមែនទែនគឺនៅក្នុងផ្សារវិយនខាងក្រៅផ្សារវិយនណាខាងជើងផ្សារវិយននៅគេហៅភូមិវិយនចា៎គឺឥឡូវឆេះមកផ្ទះឥឡូវឡើងទៅដល់3ទៀតហើយបងប្អូនគឺឆេះខ្លាំងមែនទែនចា៎គណៈពេលនេះគឺអគិភ័យឆាប់ឆេះផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងហើយបងប្អូនគឺឆ្លងចរន្តឥឡូវឡើងទឹកម្ដងហើយវាចោលកៅវាផ្សាយមកក្នុងឡើងវិញចាឥឡូវឡើងទឹកចំនួនច្រើនគ្រឿងខ្លាំងមែនទែនកំពុងតែធ្វើការមកពន្លត់អគិភ័យនៅខាងផ្សារវិយុនខេត្តស្វាយរៀងបងប្អូននៅខាងជើងផ្សារវិយុនឥឡូវយើងឲ្យខាងក្រសួងមហាផ្ទៃខាងពន្លត់អគិភ័យគឺគាត់កំពុងតែធ្វើការពន្លត់នៅករណីអគិភ័យនៅខាងជើងផ្សារស្វាយរៀងនេះនិយាយទៅចង្កាន់ចង្កាន់នៅបុយឡាយជាកងកម្លាំងរបស់អន្តការឬក៏កងកម្លាំងរបស់ក្រុមការបញ្ជាផ្ទាល់អាដាមស្នងការខេត្តស្វាយរៀងពេជ្ររះក៏នៅទីតាំងកន្លែងកើតហេតុដែរលោកអភិបាលក្រុងលោកអន្តការព្រមទាំងកងរីវ៉ាត់ហាត់កំពុងតែជួយញប់ដៃញប់ជើងហើយជាពិសេសបងជីនុនណែគេបងនេះគឺល្អខ្លាំងតែគឺរត់ហើយគាត់រាយការណ៍មកថាលួតនោះគឺរលួតបាត់រលួតខ្លាយនៅកន្លែងឃ្លៀងមិនតែនៅចំកន្លែងអង្គតែនបាត់គាត់រាយការណ៍មកគឺកន្លែងអង្គតែននោះគឺអត់ទាន់លួតទេកំពុងនៃការឆាប់ឆេះនៅកន្លែងទីតាំងអង្គតែនអង្គតែនសេវាអ៊ីនធឺណិតមកមកជិតដែរជិតដែរណាទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងនេះផ្នែកណាខ្លាំង
គាត់តាមទីជាពលរដ្ឋគាត់មកក្រៅហីជើងឡាយទៅគាត់អញ្ចឹងហ្នឹងអូខេអូខេណាសូមបញ្ជាក់ទីតាំងកន្លែងកើតហេតុដែលស្ថិតក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងឥឡូវយើងឃើញថាអាឡូបាទអាឡូអាឡូនេះទៅឡាយទៅឡាយយូរទៅបងបាទបាទអឺអត់ទៅឡាយបងប្អូនទូរទស្សនិកជនតែងតាមដានការផ្សាយ live តរបស់ PK Asia Plus ញូដែលកំពុងតែធ្វើការគេមិនឲ្យចូលទេពូឆេះរៀងណាគឺអូខ្លាំងប្រយ័ត្នតិចបងប្រយ័ត្នតិចប្រយ័ត្នបងប្អូនបាទពេលមកទៅស្ការរណៃពេលនេះដែរគឺនោះគឺកន្លែងកោដៅទីឆៃនោះគឺកំពុងកន្លែងអង្តែនអ៊ីនធឺណិតនោះគឺកន្លែងត្រង់ហ្វូត្រង់ហ្វូកន្លែងអ៊ីនធឺណិតអ៊ីនធឺណិតនោះគឺអង្តែនអ៊ីនធឺណិតនោះខាងជើងតាមវិទ្យុតាមបងទៅមកណាអូគេថាឆៃនោះចេះកន្លែងកោដៅអង្តែនអើកន្លែងឆៅតាតអូបាញ់សមស្កាយមែនតើអូគាត់ជួយណាស់គាត់ញាប់ដៃញាប់ជើងមែនតើបងប្អូនយើងគាត់ជួយខ្លាំងមែនតើបងប្អូនជាប្រវត្តិនៅខាងលើនោះគឺគាត់ជួយខ្លាំងណាស់បងប្អូនយើងញាប់ដៃញាប់ជើងខ្លាំងមែនតើណាស់គាត់ជួយញាប់ដៃញាប់ជើងហើយអរគុណដល់បងប្អូនប្រជាប្រវត្តិអរគុណដល់កម្លាំងកងកម្លាំងសមត្ថកិច្ចខេត្តស្វាយរៀងគាត់ជួយខ្លាំងមែនតើបាទគាត់ជួយខ្លាំងណាស់ទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងណាតែមើលទៅវាដូចជាមានការអន់ថយបន្តិចបន្តួចហ្នឹងអន់ថយបានខ្លាំងហើយបានតែលើនោះបានឡាយច្បាស់វាទៅដៃទៅជើងគេណាយើងហ្នឹងឯងទៅដៃទៅជើងគុំទៅជើងទៅថតចិត្តហ្នឹងបានហ្នឹងហ្នឹងឯងគាត់ឲ្យបាញ់បតក់ណាគឺបាញ់បតក់បាញ់បតក់ណាគឺចង់ស្រីបាញ់បតក់ណាបាញ់បតក់ឲ្យធ្លាក់ទៅភ្លើងគាត់ណាបាញ់ទៅលើទៅផុតណាបាញ់ទៅលើទៅផុតចង់មានបាញ់បតក់បាញ់បតក់ដូចទឹកឃ្លៀងអញ្ចឹងណាយើងវិញតែប៉ុណ្ណេះឯដល់បាទៗហ្នឹងហើយណាទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅឃើញកាលបូជោឆ្នាំណាណាណាឃើញបាញ់ទឹកអញ្ចឹងបងប្អូនយើងហៅនៅឃើញកាលបូជោឆ្នាំមែនទេណាណាទីតាំងកន្លែងកាត់ហេតុដែរណាមិនដឹងយ៉ាងម៉េចយ៉ាងម៉ានោះយើងហៅឲ្យកងកម្លាំងកំពុងតែញាប់ដៃញាប់ជើងនៅប្រចាំថ្ងៃមួយទៀតបាទជិះម៉ូតូដែរចឹងហ្នឹងនៅប្រជាពលរដ្ឋកោរិវត្តហាត់កោរិវត្តក្រុងរបស់រិវត្តក្រុងឬក៏ស្រងការយើងរៀបរាប់ទាំងអស់មកយើងដោយសារក្រោមការប្រជាពលរដ្ឋឃើញយើងផ្សាយទាំងអស់ទៅនៅគឺអាដាមស្រងការពេជ្រវរៈបងប្អូនយើងណាគេអាដាមស្រងការពេជ្រវរៈគាត់នៅទីតាំងកន្លែងកាត់ហើយដែរហ្នឹងហើយឃើញយើងផ្សាយទាំងអស់ណាទីតាំងកន្លែងកាត់ហើយដែលយើងឃើញថាកំពុងតែមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋមែនទែននៅក្នុងហេតុការណ៍នេះនៅឡើយយើងឃើញថាមានការអន់ថយបានច្រើនតិចហើយអន់ថយរឿងបាយច្រើនបន្តិចហើយបន្តែយើងក៏អរគុណទៅដល់បងប្អូនប្រជាពលរដ្ឋមែនទែនហើយក៏អរគុណទៅដល់កងកម្លាំងរបស់យើងមានចម្រោះឡើយយើងគេថាកងតាហានក៏មកដែរនេះគឺតាហានណាចម្រោះគឺស្វារីគឺជួយគេណាມັນកាន់ថាខាងណាខាងណាស្ទើរតែកងតាហានក៏មកដែរបាទតាហានកងការពារព្រំដែនឬកងតាហានគេថាតាហានកងខេមរភូមិមិនក៏មកទីតាំងកាលៃកាត់ដើម្បីមកជាមកជួយអន្តរាគមឬក៏ជួយបលប់ផ្ទាល់ដែរនេះគឺមិនធម្មតាណាខាងស្វារីក៏ជួយគេអញ្ចឹងគឺប្រចាំទេនៅខាងណាឬខាងណីសុបិសមត្ថកិច្ចចរាចរណ៍ក៏មកដែរនេះគឺខាងតាហានបាទខាងតាហាន
នៅខាងទីនេះក៏នៅបងខាងរាជបុរហាត់រាជបុរហាត់ខាងទីនកម្ពោខាងចរាចរកម្ពោខាង PM កម្ពោគឺមកច្រើនណាស់ណាគឺជួយអន្តរាគមខាងស៊ីវិលកម្ពោប្រជាពលរដ្ឋកម្ពោដែរមកដើម្បីជួយគ្នាម្នាក់បន្តិចម្នាក់បន្តិចដើម្បីឲ្យថាខ្មែរជាខ្មែរឬក៏ប្រជាពលរដ្ឋជាជួយប្រជាពលរដ្ឋដែលកំពុងតែមានបញ្ហាកើតឡើងនៅខាងស្រងការខាងរាជបុរហាត់ខាងស្រងការគឺខាងបលិសនៅខាងបលិសកម្ពោខាងទីនកម្ពោខាងប៉ៃអង្គនេះគឺខាងចរាចរណាចរាចរកម្ពោដែរបាទកម្ពោគឺកងកម្លាំងគ្រប់លំដាប់ថ្នាក់នៅក្នុងចម្រោះតែម្ដងនៅក្នុងខេត្តដែលស្រៀងគឺមកមានវត្តមានទាំងអស់បាទមានវត្តមានទាំងអស់គឺមកទាំងតន័យមកមិនតន័យក៏មានដែរតន័យក៏មកមិនតន័យក៏មកដែរគឺមកទាំងអស់មកជួយគ្នានៅក្នុងករណីបលលួតអតិភ័យកាលឡើងនោះបាទឥឡូវនេះគឺមានផ្សែងកំពុងអុយមកខាងក្រៅបន្តបន្តទៅហើយនឹងយ៉ាងម៉េចយើងរើយ៉ាងណានោះទេបងប្អូនទូរទស្សនិកជនតែងតែតាមដានការផ្សាយឬក៏ live ផ្ទាល់របស់ PKA Ya Plus New ណាតែទោះជាយ៉ាងណាក្រុមការងារនឹងព្យាយាមដិតយករូបភាពធ្វើការផ្សាយផ្ទាល់នៅទីតាំងកន្លែងការថែដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋទស្សនាហើយឃើញចាំដឹងថាតើរលរលត់ហើយឬនៅបាទរលត់ហើយឬនៅណាទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅតាមបណ្ដោយផ្លូវឯកសារខាងជើងស្ថិតនៅក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងគឺមានអគារភ័យដែលកំពុងតែឆាបឆេះបានកើតឡើងហើយកំពុងតែឆេះហ្នឹងគឺមិនដឹងចេះអ្វីខ្លះទេគឺផ្សែងខួលខ្វាញ់ខ្លាំងទេខួលខ្វាញ់ខ្លាំងណាស់នៅខាងក្នុងហ្នឹងតែខាងមជ្ឈិមខាងលើថាកំពុងតែឆេះនៅកន្លែងគេថាកន្លែងដុំប្រព័ន្ធអ៊ីនធឺណិតបាទសេវាអ៊ីនធឺណិតបាទសេវាអ៊ីនធឺណិតហ្នឹងអតុជាជាណាក្រុមការងារនឹងព្យាយាមធ្វើការផ្សាយផ្ទាល់ទោះតែភ្លើងនេះគឺរលត់បាទរលត់ហើយក៏អរគុណដូចសម្រាប់អរគុណដល់កងកម្លាំងទាំងអស់ពេលដែលយើងរីកគុណគាត់ពេលដែលគេអត់ឃើញគាត់ចឹងយើងឃើញគាត់យើងសរសើរគាត់ណាឡើយយើងឃើញអរគុណដល់កងកម្លាំងគ្រប់លំដាប់ថ្នាក់ដូចជាកងរាជវិហាត់លោកប្រទេសរដ្ឋរដ្ឋខេត្តស្វាយរៀងព្រមទាំងអារ៉ាប់ស្រងការខេត្តស្វាយរៀងព្រមទាំងគេហៅថាភូមិភាគខាងកងទ័ពភូមិភាគប្រមាណទេនៅកោវរៈការភាពព្រមដែរនៅផ្នែកទីហ៊ានបាទក៏មកដល់ទីតាំងនៃកន្លែងកាត់ហើយនេះផងដែរបងប្អូនទូរទស្សនិកជនណាទីតាំងកន្លែងកាត់ហើយរបស់យើងគឺម្ដងម្ដងទៀតគឺថានៅក្នុងក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងមិននឹងយើងយ៉ាងម៉េចយ៉ាងណាទេបងយើងណាមនុស្សច្រើនខាងជើងផ្សារព្រះអើយណាគឺខូចខាត់អស់ច្រើនណាគឺអាយរ៉ាប់ស្រងការពីព្រះព្រមទាំងលោកអធិការក្រុងស្វាយរៀងក៏មកដល់ទីតាំងកន្លែងកើតហើយដែរនេះឥឡូវអស់ទឹកហើយទៅយកទឹកខែមណាឥឡូវយើងគេថាប្រសែងដូចជាស្ងាត់ហើយបាទស្ងាត់ហើយស្ងាត់បានចូលប្រហែលជា60ទៅ 70% ហើយនឹងគឺផ្សែងពួកខ្មាញ់គឺកៅរុញឆៃឆ្លាខ្លាំងឥឡូវផ្សែងដូចជាអង្ខ័យបានប្រហែលជា50 60ទៅ 70% ហើយបងប្អូនទូរទស្សនិកជនណានឹងយើងបានស្មានអ្វីតម្លៃតាមការមើលឃើញគឺផ្សែងគឺបានអន់ថយបានប្រហែលជា60ទៅ 70% ហើយលើអាចលឿនទៀតណាគេអាចលឿនទៀតណាឡើយឡានទឹកអស់ចាប់ដបទឹកបណ្ដាលបណ្ដាលក៏ឡានក៏មិនទាន់ស្ដាដែរនេះបើយើងថាផ្សែងត្រូវបានអ
ន់ថយបន្តិចអ្នកទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងណាភាសាយ៉ាងណាយើងឃើញថាមិនសូវមានការជួយអន្តរាគមន៍ពីបងប្អូនប្រជាពលរដ្ឋសហការគ្នាជាមួយនឹងអាជ្ញាធរគ្រប់ដំណាក់ថ្នាក់មានទាំងកោរិវ័តហាត់មានទាំងមានទាំងម្ចាស់ផ្ទះណាប្រជាពលរដ្ឋចាប់ផ្ទះណាស្វាយអំស្រងថាព្រមទាំងងារទីបងងារតិចនេះបងឥឡូវយើងគេត្រូវណាយ៉ាងម៉េចឬយ៉ាងណានោះទេបងយើងនៅទីតាំងកន្លែងកាត់ហេតុដែលស្ថិតទៅក្នុងក្រុងអាស្វរិយឥឡូវយើងថាស្ទើរតែរត់100%បងបាទយើងមើលទស្សនវិជ្ជាស្រ័យហ្នឹងគឺស្ទើរតែរលត់ 100% ហើយដែរបងប្អូនទូរទស្សន៍ប្រជាជនណាដោយថាដល់ផ្សាយហ្នឹងគឺដូចជាបាត់ដល់ឈានចូលដល់80 70ទៅ80អមិញ60ទៅ70ទៅឥឡូវ70ទៅ 80% ហើយហើយបើឡើងទៀតចាំយើងប្រាប់ថាឡើងទៀតអញ្ចឹងណាណាទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងនេះដែលឈមអត់ទេយើងធម្មតាមិនថាគេមិនថាខ្ញុំទេតែតែមើលព្រឹត្តិការណ៍កើតហេតុអញ្ចឹងយើងអាចត្រូវជួយយើងជួយអញ្ចឹងទៅម្ដាយមិនជើងដៃជើងមិនម្ដាយមិនជើងម្ដាយស្លាប់ទេណាគឺម្ដាយមិនជើងវាជួយការជួយគ្នាយើងឃើញគាត់រត់ខំណាគាត់ខំអញ្ចឹងយើងក៏អរគុណទឹកចិត្តរបស់គាត់ហ្នឹងហើយនៅទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជនរឿងអស់ហើយរឿងចុកជំនួលពើបាត់ហើយតែបែកក្រុងទៅបែកបែកអើអត់លុយទិញប្រាតាចាស់ចាស់វាអត់មានសល់ចាញ់ក្នុងមុំផ្សាយឡើងខាងខាងទៀតហ្នឹងឥឡូវយើងហៅថាផ្សែងដូចជាឡើងបានលើវិញហើយគឺចុះមកវិញហើយគឺផៃជានៅសល់70ទៅ80%តែចាំមើលសិនចាំមើលសិនតាអូឡើងវិញហ្នឹងគឺផ្សែងចាប់តាមឡើងដល់ចុះវិញហ្នឹងគឺការហុយផ្សែងគឺដល់ឈានមកដល់ក្រោយវិញហើយគឺ60% 70ទៅ60%វិញហ្នឹងគឺឡើងលើវិញហ្នឹងជើងឡើងលើវិញហ្នឹងគឺមានការផ្សែងឡើងវិញហ្នឹងណាមានការផ្សែងឡើងវិញហ្នឹងណាផ្សែងឡើងវិញហ្នឹងបាទទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងណាយ៉ាងម៉េចឬយ៉ាងណានោះទេបងប្អូនយើងណាប៉ណ្ណឹងយ៉ាងម៉េចឬក៏យ៉ាងណានោះទេនៅខាងជើងផ្សារស្វាយរៀងគឺជួរខាងជើងផ្សារណាជួរខាងជើងផ្សារស្វាយរៀងណាផ្សាយចរាចរណ៍ខ្វាយឡើងវិញរបស់យើងគឺផ្សាយបន្ទាប់ពីរលត់ក៏ផ្សាយមករលត់ទៅបែកបាត់ក្បាលទៅនេះក្បាលវិញអត់ទៅនេះស្លាប់បាត់ហើយអូតិចបែកក្បាលបបបុនឥឡូវនេះខា
ទាហានកម្មរបស់យើងគឺចម្រុះបាទជួយនេះគឺចម្រុះគឺខាងទាហានកម្មខាងស្រួលកម្មដែរខាងក្រុងក៏មានបាល់ក្រុងបាល់រងក្រុងអត្តកាអត្តការងស្រងការស្រងការរងប្រជាពលរដ្ឋប្រជាពលរដ្ឋរងគឺមកទាំងអស់របស់យើងគឺមកទាំងអស់ណាស់ឥឡូវយើងផ្សាយឡើងវិញគឺផ្សាយចាប់ដើមឈ្មោះខ្មាញ់វិញហើយបាទវិញទៀតហើយបន្តពិសាស្រាងស្រាខ្លះឥឡូវយើងថាផ្សាយឡើងវិញហើយណាស់ផ្សាយចាប់ដើមឡើងវិញហើយមានបណ្ដឹងឆែកអីអូយើងខាងក្នុងនោះណាស់ក៏ជួយញប់ដៃញប់ជើងណាស់គឺយើងសរសើរពីទឹកចិត្តបងប្អូនប្រជាពលរដ្ឋហើយក៏សរសើរទឹកចិត្តរបស់កងកម្លាំងរបស់យើងផងដែរបាទសូមសរសើរដោយស្មោះអបអរដល់ត្រាប់បាត់វិញនេះគាត់អ្នកស្រីអភិបាលលោកស្រីស្នងអត្តការងអត្តការងក្រុងស្វារៀងកុំអីបាទក្រុងហ្នឹងបាទស្អីនេះស្គាល់បិទបាត់ហើយណាស់ខាងចរាចរណ៍ក៏មកដែរគឺមកចម្រុះបាទបងប្អូនទូរទស្សន៍សេកេសិនដែលតែងតែតាមដានការផ្សាយផ្ទាល់របស់ PKA Ya Plus ញោដែលកំពុងតែធ្វើការផ្សាយផ្ទាល់ដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងអូបងហៅភ្នែកយកលង្ហើមភ្នែកយកជួយនោះនៅជួយលង្ហើមភ្នែកដោយសារផ្សាយណាណាឆ្លក់ផ្សាយលង្ហើមភ្នែកយកឡំហ្នឹងហើយនៅបងប្រុសក៏ជួយឡើងឆ្លក់ផ្សាយឡើងហាមភ្នែកតែម្ដងណាឡើងហាមភ្នែកអស់លេងហើយដោយសារផ្សាយខ្លាំងពេកណាបងប្អូនទូរទស្សន៍សេកេសិនតែងតែតាមដានការផ្សាយហើយក៏ live តរបស់ PKA Ya Plus ញូដែលកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងអូឆៃលើទៀតហើយនៅលើថាឆៃលើអូវាត្រៀមហើយហ្នឹងគឺឆៃខ្លាំងណាស់ឆៃខ្លាំងមែនតើហើយផ្សាយខ្លាំងមែនតើមុននេះប៉ុន្តែនេះវារឿងសក់ស្លាមហើយរឿងស្បោយហើយបាទនឹងស្បោយហើយនៅខាងទីហ្នឹងមកបងខាងបងបរិយាណាបងខាងក្រុងរៀនក្រុងអីបងយុធាក្រុងអីបងក្រុងយុធាក្រុងរងក្រុងបាទណៃទៅរងក្រុងស្វាយរៀងបៃអំរងបៃរងបៃអំដែរខ្ញុំអរេទីហ្នឹងបាទទីហ្នឹងទីហ្នឹងសាក្រុងសាក្រុងឯងអូសាក្រុងអរគុណច្រើនបងណានៅខាងរីបាត់ក្រុងទីហ្នឹងបៃអំឯងមកទាំងអស់អឺទីបលិទីហ្នឹងបៃអំមកទាំងអស់គឺយុរំគឺមកទាំងអស់បានណាទាំង3ស្ថាប័នគឺមានខាងអឺសាក្រុងក្រុងស្វាយរៀងសាក្រុងយ៉ាងឯងសាក្រុងក្រុងរៀងឬក៏សាក្រុងខាងយុធាហើយខាងអត់ឯងក៏ជួយគ្នាចឹងក៏អត់គិតថាទូនទីបើគាត់ឬក៏បទូនទីដែរគឺមានបញ្ហាជួយខ្មៅយើងមន្ត្រីស្វាយរៀងគេចឹងល្អចឹងនោះគឺមានបំពង់ផ្សែងពាក់កុំឲ្យឈប់ផ្សែងនោះនៅពាក់ដើម្បីកុំឲ្យឈួលនៅសាក្រុងក្រុងក៏មកព្រមទាំងក៏រិបហាត់ក៏មកស្រងការក៏មកប្រជាពលរដ្ឋក៏មកនៅគឺមកដើម្បីជួយគ្នាក្នុងករណីបង្ការនៃបលាត់អគីភ័យនេះណាករណីលោកមានហេតុការអីដោយជួយជាបឋមណាអរគុណអរគុណច្រើនដល់មន្ត្រីបម្រើប្រជាពលរដ្ឋអរគុណច្រើនណាណាក៏ធ្វើការផ្សាយផ្ទាល់ហើយយើងឃើញថាផ្សាយឡើងវិញឡើងវិញឡើងធម្មចិត្តធម្មតាវិញហើយណាឡើងចិត្តធម្មតាវិញហើយ
ណាគឺផ្សាយឡើងធម្មតាវិញហើយយើងគឺមុនហ្នឹងគឺថាដូចជារលត់ហើយប៉ុន្តែឥឡូវនេះយើងគឺថាផ្សាយឡើងវិញហើយណាផ្សាយឡើងវិញទៀតហើយអញ្ចឹងយើងផ្សាយទៅឡើងមួយហើយណាមើលថាថ្បាយសិនបងទៅយកថាប្របែងចាក់អត់ខ្មោលលើសោមាត់ទៅដូចនេះខ្ញុំឡាយខ្ញុំយកនៅឡានឡាននៅឈើឈក់ឃើញឡាយទេឡានចាស់យូរទៅពេញណាគឺផ្សាយវិញហើយគឺផ្សាយឆេះវិញហើយបាទផ្សាយឆេះវិញទៀតហើយណាមិញនេះទេមិនចង់ទៅថាទេណាមិញថាអស់ហើយតែឥឡូវយើងឃើញថាមកវិញហើយចាប់បាត់ហើយចាប់បាត់ហើយចាប់បាត់ឲ្យសូមគ្រូចង្រៃជាអត់ពីផងចោះណាគឺមានអីរបូសូអញ្ចឹងទេណាបងប្អូនហើយក្រុមការបញ្ជាផ្ទាល់របស់អារម្មណ៍ស្រងការខេត្តពេជ្រវរៈនេះគឺអារម្មណ៍ស្រងការដែលទើបឡើងថ្មីនោះយើងគឺក្រុមការបញ្ជាផ្ទាល់របស់អារម្មណ៍ស្រងការពេជ្រវរៈផ្ទាល់តែម្ដងបងប្អូនទូរទស្សនិកជនអារម្មណ៍ស្រងការអារម្មណ៍ស្រងការរងព្រមលោកអត្តការអត្តការរងអបាក្រុងអបារងក្រុងជាពិសេសពជាប្រដ្ឋរងណាទាំងអស់គឺនេះនៅខាងសក្ដិរងក្រុងស្វាយរៀងក៏មកដល់ទីតាំងកន្លែងកថាដែរនេះគឺខាងពន្ធណាក៏មកដែរអូចុះដែរមែនទេណាគឺមកទាំងអស់ណាឡើយគឺខ្ញុំផ្សាយឡើងវិញហ្នឹងបាទផ្សាយឡើងវិញហ្នឹងនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងឡានតឹងមករៀនឡានតឹងមករៀនដែរយើងគឺអត់ទាន់រត់ទេបើយើងគឺអត់ទាន់ហារត់ទេដោយសារតែនៅតែឆេះនៅតែហុយផ្សែងនៅតែហុយផ្សែងអញ្ចឹងអត់ទាន់ផ្សែងថារត់បានទេដល់ញ៉ាក់មកដល់ទៅញ៉ាក់តែវិញណាបងយើងនេះគឺសូមអភ័យទៅដល់បងប្អូនទូរទស្សន៍ជនឡើយយើងគេថាផ្សែងចាប់ដាក់មានវិញហើយណាទីតាំងកន្លែងកាលដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងណាអឡាំទឹកវិញហើយចេញចឹងណាក៏បង្កាប់ញ៉ាក់ប៉ោទៅដល់ប្រជាពលរដ្ឋណាមានណាព្រះរាជក្រឹត្យមួយណាតែងតាំងស្នងការនគរបាលខេត្តស្វាយរៀងទើបម្ចាស់គាត់អាយ្យបំព្រះរាជក្រឹត្យមួយណាតែងតាំងស្នងការនគរបាលទើបសូមសរសើរជួយគ្នាល្អណាស់អរិយខ្ញុំចាត់ឲ្យអាដាមស្នងការទៅព្រោះឲ្យស្នងការគេអាដាមស្នងការហើយអញ្ចឹងហ្នឹងហើយចាំទេបងយើងចាំទេដល់សាកអត់ថ្មហៅបែងដាក់នឹងសាប់ទៅបានទៅប៉ុណ្ណានេះឡាយអានេះហ៎ឡាយអានេះអីគេប៉ុណ្ណានោះឡាយអានេះសាប់ទៅបានអត់ទេឡាយវិញមិនទាន់ឡាយនេះហើយអរេនៅថ្មនៅគេថ្មនៅអីនេះមិនសុបាសកាត់ថ្មនៅកាត់វាសាប់អត់ទៅយ៉ាសាប់ទៅយ៉ាស្ដាប់នឹងយើងយកយកស្គួនទៅលុតទៅកាត់អាចតអត់មានឡាយទៅបីតទេទៅតាមដាននេះហើយនេះណាឡានទឹក
មកទៀតហើយគឺឡានទឹកមកទៀតហើយឡានទឹកមកទៀតហើយនៅមកជាបន្តបន្តហើយបើយើងគឺឡានទឹកមកជាបន្តបន្តហើយកំពុងមានការផ្ញើប៉ាទៅដល់ឡានទឹកណាកំពុងទៅហើយផ្សែងណាយើងគឺថាផ្សែងកាន់តែខ្លាំងទៅខ្លាំងទៅវិញវិញទេមិនថារលត់ដល់ឥឡូវផ្សែងមកដែរឥឡូវផ្សែងខ្លាំងវិញហើយមិនស្ងាត់បន្តិចឥឡូវបើមកវិញហើយហ្នឹងហើយផ្សែងកាន់តែខ្លាំងហើយផ្សែងលេងឥឡូវឡើងមកវិញអញ្ចឹងយើងតែដំណឹងហ្នឹងហើយឥឡូវកាន់តែខ្លាំងខ្លួនទៀតមិនមកកទេលែងមានហើយមិនលែងមានហើយឥឡូវមកទៀតហើយផ្សែងធម្មតាវិញហ្នឹងណាយ៉ាងម៉េចយ៉ាងម៉ាទេបងប្អូនយើងចាបាទហើយអីអរគុណដល់កងកម្លាំងកូនញោមដៃញោមជើងខ្លាំងមែនតើបងយើងបាញ់យ៉ាងលើឆែកបាញ់យ៉ាងនៅក្រុងស្វាយរៀងខេត្តស្វាយរៀងនៅក្នុងក្រុងមកណាខាងជើងផ្សារជើងយន្តបាញ់ទៅបាក់ហើយទៅឡើងមកវិញបងប្អូនទូរទស្សនិកជនតែងតែតាមដានការផ្សាយ live តរបស់ PKH Plus ញោដែលកំពុងតែធ្វើការផ្សាយតក្នុងហេតុការណ៍ករណីអគ្គិភ័យដែលកំពុងតែឆាបឆេះប្រជាពលរដ្ឋនៅក្នុងក្រុងស្វាយរៀងនៅខាងជើងផ្សារវិលយន្តក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងនៅជើងផ្សារតែម្ដងនេះឥឡូវយើងថាកងកម្លាំងជួយមកជួយអន្តរាគមន៍និងបរិលទ្ធអគ្គិភ័យនេះគឺច្រើនសូមសួស្ដីនៅគឺហើយកាន់ហើយថែមទៀតហើយកាន់ហើយថែមទៀតហើយណាទីតាំងកន្លែងកន្លែងដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តដែលស្វាយរៀងតាមដងនៅកំពុងការភ្ញាក់ផ្អោទៅដល់បងប្អូនប្រជាពលរដ្ឋមែនទេហើយជាពិសេសគឺអគិភ័យនេះគឺមិនទាន់បានរលត់ 100% ទេមុនហ្នឹងគឺដូចថារលត់ហើយបន្តែជាក់ស្ដែងបន្តពីយើងថារលត់នៅដូចបោកយើងមិនទេឥឡូវគឺដល់ហើយឡើងវិញធម្មតាឆេះធម្មតាវិញហើយបាទប្រគុណផ្សែងខាងខាងទៅខាងទៅទៀតនេះយើងឃើញតាមមុននោះបន្តិចណាទីតាំងកន្លែងកន្លែងដែលស្ថិតនៅក្នុងក្រុងស្វាយរៀងចាស់ព្រៀមឡានទឹកដល់ព្រៀមអរិទ្ធិឆាព្រៀមឡានទឹករបស់ព្រៀមមកដល់មុនអ្នកសារព័ត៌មានទៀតណាថាអ្នកព័ត៌មានលឿនមកដល់ឡានទឹកលឿនជាងអ្នកព័ត៌មានទៀតណាមិនលេសសើចទេណាណាថាអ្នកព័ត៌មានលឿនមកដល់ដល់នេះសរសើរអ្នកសរសើរឡានទឹកមកមុនអ្នកសារព័ត៌មានបន្តណាទេណាហ្នឹងហើយគឺអ្នកព័ត៌មានលឿនហ្នឹងហើយប៉ុន្តែសមត្ថកិច្ចឡានទឹករបស់ខេត្តស្វាយរៀងគឺមកមុនអ្នកព័ត៌មានទៅទៀតអញ្ចឹងគឺពិតជាមិនធម្មតាទេមិនសរសើរគឺមិនបានទេប៉ុន្តែគាត់ថាការបន្លត់ជួយបានឬក៏មិនបានយើងវាអត់ដឹងទេតែគាត់ដែរគាត់ខំជួយអស់ពីសមត្ថភាពហើយគាត់ខំជួយយកចិត្តទុកដាក់ខ្លាំងមែនបាទគាត់ខំជួយមែនបាទជួយណាស់តាមកម្លាំងជំនាញចំណេះជំនាញរបស់គាត់ឬក៏បទពិសោធន៍របស់គាត់បាទខ្ញុំថាណាស់ខ្លៃគេពេលចឹងហ៎ហ៎ចឹងហ៎ចាំបាទហ៎ទៅម៉ងមានចាំថ្ងៃឡាយចាំថ្ងៃដល់ចាំហេតុតឡាយទេចាំថ្ងៃយំទៅហ៎ឡាយចាំថ្ងៃដល់20ម៉ងបងកាប4ឡាយណាឡាយឡាយចាំថ្ងៃហ៎មានទេមានទេមកចូលតាម Facebook គេនេះខ្ញុំប្រើពេកអូចឹងហ៎អត់អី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 ខ្ញុំបាច់បាច់ទៅយើងអត់បាច់ទេឡាយ
នៅបងប្អូនទូរទស្សនិកជនតែងតាមដានការផ្សាយផ្ទាល់របស់ PKA Yo Plus News ដែលនៅឡើយយើងឃើញអារម្មណ៍សកាគាត់កំពុងតែបនិតបង្ហោះដ្រូនបាទបង្ហោះដ្រូនហ្នឹងកំពុងតែបនិតឥឡូវនេះឃើញថាសកម្មភាពឆែកកន្លែងណាកន្លែងណាគាត់នឹងប្រាប់នឹងបញ្ជីរាល់ទៅដល់ទីតាំងដំណងមើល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 នេះគឺខាងដ្រូនរបស់យើងខាងដ្រូនកំពុងតែប្រចាំងទៅខាងលើនោះជាមួយឆែកកន្លែងណាកន្លែងណាមានភ្លើងទេបងនេះនេះផ្សែងចឹងនេះគឺដ្រូនរបស់យើងដ្រូនរបស់ស្នងការកំពុងតែបង្ហោះចង់ដឹងគោលដៅដាក់ឆេះនៅកន្លែងណាដើម្បីឲ្យក្រុមការងារជួយសង្គ្រោះបន្លត់នេះគឺបាញ់ទឹកចំឲ្យគោលដៅមកគឺគេហៅថាការបន្លត់អាជីភ័យនេះគឺប្រើដោយជំនាញតែម្ដងរបស់យើងដោយសារឃើញតែផ្សាយយ៉ាងដូចឆេះធនាអញ្ចឹងគឺដ្រូនពីខាងលើនេះចង់ដឹងឆេះកន្លែងណាហើយចូលតាមចន្លោះណាបាញ់តាមចន្លោះណាដើម្បីងាយស្រួលដល់ក្រុមការងារជួយបន្លត់របស់យើងនេះគឺដ្រូនរបស់ស្នងការខេត្តស្វាយកំពុងតែបញ្ជាបាទបញ្ជាទាំងយកចិត្តទុកដាក់មែនតែនបាទមែនតែនតែម្ដងនេះនេះឥឡូវគឺថាត្រូនរបស់ស្រុកការខេត្តស្វាយរៀងកំពុងតែបង្ហោះនៅលើដើម្បីឆ្លប់មើលទីតាំងដែលឆេះនៅតំណាប្រកាសដើម្បីឲ្យក្រុមការងារជួយសង្គ្រោះនេះគាត់ងាយនឹងបាញ់បន្លត់ចំគោលដៅបាទកំពុងតែបញ្ជានៅគឺត្រូនរបស់អារម្មណ៍របស់ស្រុកការខេត្តណាហើយផ្សែងឆេះវិញទៅគឺហុយរបស់យើងគឺហុយនោះប៉ុន្តែថាប៉ុណ្ណឹងកន្លែងណាឥឡូវកំពុងតែមើលទីតាំងដែលចូលបានដែលដាក់ឡានទឹកចូលឲ្យកាន់តាគៀបាទចូលកាន់តាគៀនេះនៅគាត់កំពុងតែបញ្ជាដ្រូនឲ្យដើម្បីមើលពីខាងលើមកវិញបាទមើលពីខាងប៉ុន្តែដោយសារតែផ្លាតនេះមើលអត់សូវច្បាស់ទេអត់សូវច្បាស់ទេអញ្ចឹងគឺគាត់មើលឲ្យគាត់នឹងបញ្ជាដាក់កម្លាំងបញ្ជាដើម្បីឲ្យបាញ់ចំគោលដៅនិងចូលឲ្យដល់គោលដៅបាទនឹងស្រាប់មកយើងដោយសារតែតំបន់ផ្សារគឺមានការស្មុគស្មាញមានការស្មុគស្មាញបាទមានការស្មុគស្មាញបាទនឹងមានការស្មុគស្មាញឥឡូវយើងឃើញថាគាត់កំពុងតែបញ្ជាត្រូនហើយកំពុងតែមើលតាមត្រូនមើលពីលើមកវិញដើម្បីស្រួលរកច្រកចូលនេះក្រុមការបញ្ជាផ្ទាល់វាពិបាកចូលនេះនៅក្រមការបញ្ជាផ្ទាល់របស់ឯកឧត្តមស្នងការខេត្តស្វាយរៀងតែម្ដងគឺអារម្មណ៍លោកស្នងការពេជ្រវរៈបពូនទូរទស្សនិកជនគឺក្រមការបញ្ជាផ្ទាល់ដូចជាលោកអាបាក្រុងអាបារំក្រុងនៅគឺសិទ្ធិថ្នាក់ដឹកនាំកម្ពុជានៅក្នុងខេត្តហ្នឹងពួកយើងគឺអារម្មណ៍ស្នងការហ្នឹងគឺនៅក្នុងកម្ពុជាហ្នឹងអញ្ចឹងគឺក្រមការបញ្ជាផ្ទាល់ជាពិសេសក៏មានសក្តងខេត្តស្វាយរៀងក៏មានខាងកងរាជវរហាត់ខេត្តស្វាយរៀងផងដែរគឺមកទាំងអស់ទាំង3ចំណុះអង្គ3អង្គភាពតែម្ដងដូចជាខាងសក្តងកំមកខាងកងរិវត្តកំមកខាងស្រងការកំមកដែរនឹងឲ្យស្រងការកំមកឥឡូវយើងឃើញផ្សែងចាប់ដើមឆេះធម្មតាវិញហើយណាគឺឆេះហុយយ៉ាងរំភើយនឹងដូចមានច្រកតាមរៀលទៀតណាឥឡូវទឹកអស់ទៀតហើយនឹងអស់ទឹកទៀតហើយបាទអស់ទឹកទៀតហើយហើយតយល់ដល់ទឹកបន្តែផ្សែងនៅតែហុយបាទនៅតែហុយយើងមិនដឹងថាឆេះអ្វីពិតប្រាកដនៅក្នុងហ្នឹងបាទចិត្តដល់ហុយចាប់ហុយហុយចឹងវិញនឹងអាចរហុយហុយចឹងណានឹងហុយគឺអត់បាត់នឹងការងារស្អីគាត់ទេផ្សាយនឹងហុយអត់បាត់សោះនឹងហើយនឹងការងារកជួលមកប្រមាណផ្សាយនឹងបានកខំហុយណាស់កខំឆៃណាស់នឹងយ៉ាងគេជួលមកប្រមាណអាភ្លើងនឹងហ្នឹងឥឡូវយើងឃើញថាប៉ោលអស់ប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងឥឡូវយើងឃើញថារបស់ស្វាយទៀវក៏មកដល់ដែរកងកម្លាំងរបស់ស្វាយទៀវក៏មកដល់ទីតាំងកន្លែងកើតហេតុដែរបាទ
អត់ចូលងាយទេបងផ្សែងងាយចូលស្រួលទេបើយើងណាផ្សែងងាយដល់ចូលស្រួលវាអត់ស្រួលទេឥឡូវក៏កម្លាំងក៏បានដល់ចូលដែរប៉ុន្តែវាអត់ដោយសារតែដឹងសារបើយើងដោយសារតែសុកវ៉ាន់ច្រើនអញ្ចឹងឆេះនៅខាងលើរុះហើយរុះទៅក្រោមហ្នឹងរុះទៅក្រោមទៀតអញ្ចឹងតែលួវ៉ាន់ដឹងសារតែគឺការយើងមិនអាចបន្ទោសទេបើសិនជាអ្នកដែលកម្មន្តថាប្របាក់អីចឹងទៅឲ្យវាចូលខ្លួនឯងទៅដឹងស្រួលស្រួលស្រួលដល់ថ្ងៃនេះឥឡូវយើងថានេះគឺកងកម្លាំងមកនេះកងរីបហាត់ណាក៏រីបហាត់ក៏មកខាងសឹករងស្វារៀងក៏មកដែរណាគឺមកទាំង3ចំណុះ3អង្គភាពនៅក្នុងខេត្តស្វារៀងតែម្ដងអើបាទមើលឃើញអង្គចូលរងឃើញឆេះស្អីទៅបងអត់ឃើញតែឃើញផ្សាយទៅបងគាត់ដើរទៅអូវ៉ាបានច្រើនវិញមិនបងវ៉ាបានច្រើនហើយហើយផ្សាយច្រើនណាបានបានច្រើនហើយផ្សាយច្រើនណាផ្សាយច្រើនចឹងមិនឈប់ដល់ខ្លួនឯងផ្សាយច្បាស់នោះទេឃើញភ្លើងឃើញដែរយកឈប់ឲ្យហត់ដល់បានអូទៅហត់ដល់គាត់ទៅហត់នៅគាត់ឌុកចូលបើយើងគឺបងគាត់ឌុកចូលដល់ក្នុងនេះប៉ុន្តែថាចូលដល់ក្នុងមើលវាអត់ឃើញទេផ្សាយច្រើនណាណាមើលកងកម្លាំងតាណាទៀតហើយបងយើងខងកងកម្លាំងតាណាទៀតក៏រត់បាទស្រីអាយដល់បាទបាទបាទឡើងលើដបលទៀតមិញបាទបាទបាទហ្នឹងហើយចុយងាមស្រួលទេបាទហោប្រដល់នេះចាំមើលសិនបើយកឥឡូវផ្សាយកំពុងទៅហុយអញ្ចឹងហើយឥឡូវយើងឃើញថារកគោដៅផ្សេងដល់សារតែគោដៅនេះមើលទៅដូចជាអត់ជោគជ័យអត់កាក់កបនៅដល់សារតែបាញ់នៅតែផ្សាយរត់តិចនៅផ្សាយដដែលអញ្ចឹងឥឡូវយើងឃើញថាអឺអបខត្រូននេះឃើញថាចន្លោះចូលនៅកន្លែងណាផ្សេងទៀតនៅឥឡូវកំពុងតែរៀបចំដើម្បីដាក់ចន្លោះចូលកន្លែងផ្សេងទៀតនៅឥឡូវយើងឃើញថាទៅមើលសិនទៅមើលតាមណាទៅមើលខាងស្នងការមកតើក៏រត់ទីតាំងកន្លែងណាចូលទៀតបាទរត់ទីតាំងកន្លែងណាចូលទៀតគឺលោកមានទីតាំងចូលទៀតដើម្បីស្រុបបាញ់កលាត់ទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សន៍សង្កេតជនអូនេះចូលខាងនេះប្រារមយកឡានមើលរយយ៉ាងម៉េចដល់បាញ់ទឹកវាដល់សឹកអើយវ៉ាវ៉ាន់នឹកអីចំណេញតាមឲ្យឡានយើងមកមុខតិចខ្ញុំហៅទឹកចូលឡានអូបាញ់ចូលច្រកនេះមកនេះបាញ់ចូលច្រកនឹងមកឥឡូវយើងដល់ទីតាំងខាងកងកម្លាំងហើយបានដល់ប្រជាពលរដ្ឋចឹងហើយយើងជួយគ្នាទៅនេះបាញ់ចេញប្រទេសនេះម្ដងរ៉េឌីយ៉ូបាញ់ចេញប្រទេសនេះម្ដងរបស់យើងតាមរឆាត់ដាក់ខាងក្រោយបាននៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងបងប្អូនទូរទស្សនិកជនណាបងយើងឥឡូវយើងគេថាផ្សាយមិនដឹងថាឆេះឬមិនដឹងឆេះប្រកបដោយសារតែងឹតពេកហើយមានការអវ៉ាវ៉ាន់ហ្នឹងគឺខាងក្នុងគឺច្រើនបាត់ច្រើនសន្ធឹកសន្ធាប់អញ្ចឹងធ្វើឲ្យក្រុមអ្នកជួយសង្គ្រោះហ្នឹងគឺបន្លត់ហ្នឹងគឺពិបាកមើលទីតាំងនឹងគោដៅណាដោយសារតែងឹតខ្លាំងពេកហើយផ្សាយខ្លាំងពេកអត់ទៅតកជុំមកណាឡើងមកបងទូរទស្សន៍សង្កេតជនតែងតាមដានការផ្សាយឥឡូវផ្សាយខាងលើនេះគឺផ្សាយខ្លាំងនេះ
នៅផ្សាយខ្លាំងមែនតើខាងលើនេះនៅខាងមុខផ្សាយខ្លាំងវិញហើយមិនអីមិនអីមិនអីជោគជ័យជោគជ័យបាត់ឡាញ់ហើយបាត់ឡាញ់ហើយបាត់ហើយនៅប្រព័ន្ធទូរទស្សន៍សេកជនតែងតែតាមដានការផ្សាយ live ផ្ទាល់របស់ KK Plus News ដែលកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងក្រុងឥឡូវផ្សាយកាលខ្លាំងទៅខាងទៅទៀតហើយអញអញចូលទឹកតើថាចូលកំពុងតែបានផ្សាយកាលខ្លាំងទៅខាងទៅទៀតផ្សាយកាត់ហ៎ទីកន្លែងយើងចូលមកមើលកំពុងតែវាអត់បាននៅខាងវាអត់ដឹងទៅឆៃណាវាលហើយនោះកាលហើយផ្សាយទៅទៀតហ៎បងណាកាលខ្លាំងទៅខាងទៅមកទៀតហ៎ឥឡូវធ្វើម៉េចឥឡូវអូយឆ្លក់ចេញមកសឹងស្លាប់ងូលហាប់ដែរហូបដៃឈាមអូគេអញ្ចឹងអានោះមកមានទៀតអូទៅមួយចង់ចាប់បាត់ដែរបើទូសទូគេមួយចាប់បាត់អត់ទោះយ៉ាងមួយយ៉ាងចាប់បាត់ដាក់អីយកចេះចាញ់ណាបផ្សាយឆេងអត់ហួលទៅហួលទៅអើយឆេះណាផ្ទះលាំងអង្គរអត់នៅក្រុងស្វាយរៀងនៅខាងជើងផ្សារវិលយន្តណានៅជើងផ្សារវិលយន្តនៅប្រព័ន្ធទូរទស្សនិកជនតែងតែតាមដានការផ្សាយផ្ទាល់របស់ KK Plus News ដែលកំពុងតែធ្វើការផ្សាយផ្ទាល់ដែលចេញពីក្រុងស្វាយរៀងខេត្តស្វាយរៀងនៅបងយើងហើយមិនដឹងជាយ៉ាងម៉េចឬក៏យ៉ាងណានោះទេសូមតាមដានទស្សនាទាំងអស់គ្នាអញ្ចឹងផ្សាយមិនទាន់រត់ទេបងយើងណាគឺមិនទាន់រត់ទេកំពុងតែហុយផ្សាយអញ្ចឹងយើងអត់ទាន់បတ်បន្លាយតាទេហើយចិត្តអស់ខ្មោចហើយតែអីមានយកថាវាំងមកគីហើយតើហើយគីគេលមកបងណាបៃណាបើយើងឥឡូវយើងគេថាផ្សាយមិនទាន់រលត់នៅឡើយទេបាទមិនទាន់រលត់ឡើយទេបើមានកំពុងគេយកចាញ់ហ្នឹងយកចាញ់យកចាញ់ក៏យកចាញ់ហើយអូផ្សាយកាន់តែខ្លាំងទៅខាងទៅទៀតហើយចាប់បាត់ហើយចាប់បាត់ហើយចាប់បាត់ហើយហ៊ឹមបងប្រុសម្នាក់ចូលទៅបាញ់នៅក្នុងខាងភ្នែកយោហើយផ្សាយបងយើងគឺវេទនាណាវាអត់ស្រួលទេបងប្អូនយើងគឺអត់ស្រួលទេអត់ស្រួលដូចយើងមើលហើយអង្គុយនិយាយទៅណាណាការគាត់ខំគាត់ខំមែនតើណាគាត់ខំមែនតើមកយើងតែធ្វើម៉េចវាដល់ក្នុងនោះងឹតខ្លាំងពេកអញ្ចឹងវាមិនដឹងចេះស្អីនៅក្នុងវាចិត្តហុយហុយហុយមិនដឹងចេញយ៉ាងណាគ្រាតានៅហុយស្អីគេណ៎ដល់ហុយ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 អញ្ចឹងមកនិយាយម្ដងមកនិយាយឆ្នាំមួយទៅឆ្នាំមួយនិយាយផងបើថាឡាយនិយាយទៅឆ្នាំមួយសឹងខ្លាញ់ឆ្នាំកាចាញ៉ៃសួស្តីនឹងក្រុមជំនាញសួរដល់បងប្អូនទូទាំងអ្នកជំនាញទាំងអស់គ្នាដែលកំពុងតែតាមដានការផ្សាយផ្ទាល់ផងដែរចានេះគឺជាករណីអគិភ័យឆាប់ឆេះគឺនៅខាងជើងផ្សារវិយមផ្ទាល់តែម្ដងទីក្រុមខេត្តស្វាយរៀងចាឥឡូវនេះគឺឃើញថាឡានទឹកខាងខាង
ងក្រុងស្វាយរៀងគឺគាត់មកច្រើនគ្រឿងខ្លាំងមែនតើកំពុងតែធ្វើការពន្លត់នៅអគិភ័យនៅខាងជើងខេត្តស្វាយរៀងនេះនៅថតនឹងខាងជើងផ្សារខាងជើងកន្លែងផ្សារវិយុនចាជាស្រ័យបងប្អូនរៀងទាំងហក់តិចថតផ្ទះឲ្យមើលផងចាំមកនៅក្នុងក្រុម Telegram គឺមានរូបថតណាបងតែនិយាយចាឥឡូវនេះគឺសកម្មខ្លាំងមែនតើគឺខាងកងរាជអាវុធហត្ថគឺគាត់កំពុងតែធ្វើការចូលទៅខាងក្នុងផ្ទះដើម្បីពន្លត់នៅអគិភ័យឆាប់ឆេះយ៉ាងខ្លាំងសន្ធោសន្ធៅបែបនេះចាអូនលោកអូនលោកទូកអូនលោកទូកអូនឯងបានហើយចាបងទៅណាសំប៉ាន់ប៉ាន់ប៉ាន់អូនប៉ាន់ប៉ាន់នឹងគាត់រៀងគេខ្មាត់73 13 13 13 13ទៀតមួយកាំងងារចាំមកទៀតទៅទៅចានេះគឺយើងឃើញថាកងរាជអាវុធហត្ថគឺខាងក្រុងស្វាយរៀងគឺគាត់សកម្មខ្លាំងមែនទែនកំពុងតែធ្វើការពន្លត់ឥឡូវនេះភ្លើងកាន់តែឆាប់ឆេះខ្លាំងមែនទែនគឺរយៈពេល72ម៉ោងហើយតែភ្លើងឆាប់ឆេះណាបងប្អូនចាណែលេខទៅតាមបងទៅបងហងអើយយកព័ត៌មានអាយ៉ៃទុកឲ្យក្រុមផ្សេងកាត់មិនបងហងឯងបាទអរគុណបាទឥឡូវនេះបងប្អូនប្រិមត្តទូរទស្សន៍ស្រីជនឃើញថាសមត្ថកិច្ចដងវេនគ្នាហើយគឺមានការមាញឹកហើយអ្នកខ្លះក៏ឈួលក្នុងផ្សែងអញ្ចឹងมันអាចធ្វើការបន្ថែមទៀតបានគឺត្រូវចុះមកក្រោមសិនបាទបងបងណាធ្វើការបានគឺបន្តដោយសារនៅខាងលើបើយើងមើលទៅឃើញដូចជាសាមញ្ញដូចជាសាមញ្ញគឺអត់មានដូចជាអត់មានអីទេប៉ុន្តែប្រសិនបើជាការអនុវត្តរបស់គាត់ផ្ទាល់នោះគាត់ថាប្រហែលហើយផ្សែងថប់ទាំងហើយមែនទែនมันលេងសើចទេបងប្អូនប្រិមត្តទូរទស្សន៍ស្រីជនបាទហើយផ្សែងគឺថប់ទាំងហើមអញ្ចឹងគាត់បដូរគ្នាបដូរគ្នាទៅមកទៅមកប៉ុន្តែដល់ឡាយខ្ញុំបានមិនទាន់ច្បាស់ការថាមានបងប្អូនប្រជាពលរដ្ឋយើងបានមានបញ្ហាដល់អាយុជីវិតឬមួយក៏ប៉ះពាល់ដល់ដំណាក់កាលនោះណានោះក៏យើងមិនទាន់អាចបញ្ជាក់បានដែរដោយសារព័ត៌មានមិនទាន់ដឹងច្បាស់ទេដោយសារនៅខាងក្នុងនេះគឺប្រជាពលរដ្ឋគឺបានចេញមកអស់ហើយប៉ុន្តែក្រែងយើងគ្រាន់តែក្រែងថាអ្នកណាមិនទាន់ចេញឬមួយក៏យ៉ាងម៉េចឬមួយក៏ជុំនៅខាងក្នុងគឺយើងមិនទាន់បានដឹងទេបងប្អូនប្រិមត្តទូរទស្សន៍ជនបាទសេវាកន្លែងនេះអធិស្ឋានដល់ប្រិមត្តបងសេវាមានអត់មានដាច់មានដាច់គឺដោយសារតែប៉ះពាល់នេះអង្គតែនមិនតែអង្គតែនសូនប្រមាណខ្លះទេបងប្អូនប៉ុន្តែមានដាច់បាទទីតាំងគឺនៅក្រុងស្វាយរៀងបាទនៅផ្ទះល្វែងខាងជើងផ្សារវាយុនតែម្ដងបងប្អូនប្រិមត្តទូរទស្សនិកជនហើយខាងលើយើងហាក់ដូចជាស្រាកស្រានប៉ុន្តែខាងក្រោមគឺមានផ្សែងខ្មួលខ្មាញ់បាទត្របាញ់ឡើងទៅលើវិញប៉ុន្តែខាងលើនេះគឺជន់លើនេះវាអត់មានអីទេបងប្អូនបាទផ្សែងបែរទៅផ្សែងដឹកពីខាងក្រោមទៅវិញបងប្អូនប្រិមត្តទូរទស្សនិកជនបាទសូមខន្តីបន្តដល់សារដល់សេវាយើងពិបាកមែនតើថ្ងៃហ្នឹងពិបាកមិនដឹងថាប្រព័ន្ធណាខ្លះនៅលើហ្នឹងឆេះនៅចំកន្លែងសេវាហ្នឹងតែម្ដងបាទបងប្អូនប្រិមត្តទូរទស្សនិកជនឆេះនៅចំកន្លែងសេវាហ្នឹងហ្មងបាទនៅចំកន្លែងអង្គតែនសេវាហ្នឹងតែម្ដង
មកខ្ញុំបាទសូមបញ្ជាក់ទីតាំងម្ដងទៀតហើយសូមខន្តីអភ័យអត់ទោសប្រសិនបើជាបងប្អូនខមមិនទីតាំងជាច្រើនហើយខ្ញុំបាទមិនបានអត្ថាធិប្បាយគឺសូមមេត្តាខន្តីអភ័យអត់ទោសគឺទីតាំងនៅក្នុងក្រុងនៅខេត្តស្វាយរៀងរបស់យើងគឺខាងជើងផ្សារវាយន្តតែម្ដងឥឡូវឡានទឹកមកដល់ម៉ោងនេះប្រហែលជា10ជាងហើយ10ឡានទឹកជាងហើយមកដល់ម៉ោងនេះបងប្អូនប្រិមត្តទូរទស្សន៍ជនបាទអរគុណណាស់បាទឆៃនៅស្វាយរៀងបាទឆៃនៅស្វាយរៀងនៅផ្សារស្វាយរៀងខាងជើងជាប់តែម្ដងបាទឥឡូវបងប្អូនមើលឃើញហើយខាងលើហាក់ដូចជាផ្សែងចុះថយហើយក៏ប៉ុន្តែដល់ឡែកនៅខាងក្រោមគឺផ្សែងកំពុងតែបញ្ចេញពីក្នុងគេឲ្យមកយ៉ាងខ្មួលខ្មាញ់ច្រើនមែនតើបាទសេវាមានដាច់មានដាច់បងប្អូនផ្សែងខ្លាំងណាស់បងប្អូនផ្សែងខ្លាំងមែនទែនផ្សែងខ្លាំងណាស់ជាពិសេសធុងហ្គាសនៅខាងក្នុងបាទធុងហ្គាសនៅខាងក្នុងសូមបងប្អូនប្រជាពលរដ្ឋប្រសិនបើជានៅជិតខាងក្រោយយ៉ាងម៉េចយ៉ាងម៉ាមកជួយគាត់ម្ដាយមកជើងផងបាទជួយដាស់ស្ទេអារម្មណ៍របស់គាត់ប្រសិនបើជាគាត់មិនបានចាប់អារម្មណ៍ធុងហ្គាសនៅខាងក្រោមគឺបានបញ្ជូនចេញមកប្រាប៉ុន្តែប្រសិនបើជាមិនទាន់អស់ទេសូមមេត្តាជួយយកធុងហ្គាសឲ្យបានទាន់ពេលវេលាក៏ប៉ុន្តែគណៈមកនេះគឺចូលមិនបានទេបងប្អូនចូលឲ្យបានទេខាងក្នុងនឹងគឺចូលមិនបានទេបើហ៊ានតែចូលគឺថប់ស្លាប់តែម្ដងបើយើងនិយាយទៅដោយសារផ្សែងតែម្ដងថប់ដោយសារផ្សែងតែម្ដងហ៊ានតែចូលគឺថប់ដោយសារផ្សែងបាទឥឡូវកាមេរ៉ាទៅខាងក្នុងតិចកាមេរ៉ាទៅខាងក្នុងតិចនៅខាងក្នុងនោះផ្សែងកំពុងតែខ្មួលខ្មាញ់មកបងប្រិមត្តទូរទស្សន៍ជននៅខាងក្នុងនោះផ្សែងកំពុងតែខ្មួលខ្មាញ់បាទបាន 70-80% អូផ្សែងខ្មួលខ្មាញ់ពីក្រោមឡើងលើបងប្អូនហើយមិនទាន់ធូរស្រាលឡើយទេយើងមើលហាក់ដូចជាធូរស្រាលក៏ប៉ុន្តែឥឡូវនេះគឺផ្សែងដែលកំពុងតែត្របាញ់ចេញពីខាងក្នុងវិញតែម្ដងហើយប្រជាពលរដ្ឋមិនដឹងយកស្អីចេញបានខ្លះទេជាពិសេសធុងហ្គាសសិនបាទអរគុណដល់សមាជិកមែនតើបាទសមាជិកដល់ដល់ជើងយើងមិនថាម៉េចទេជាពិសេសធុងហ្គាសតែម្ដងអីវ៉ាន់យ៉ាងម៉េចនោះគឺអរគុណហើយនៅធុងហ្គាសទៀតបងជួយជួយធុងហ្គាសទេបងជួយធុងហ្គាសបាទឥឡូវនេះធុងហ្គាសបងបងនៅគេច្រាស់ទេបងនៅគេច្រាស់អត់បាទបងបងប្រិមិត្តលឹកឆឹងនៅគេច្រាស់នេះនៅគេនៅឆឹងនេះបងខ្ញុំជិះវាហើយអោកុំបាច់មកទេបាទនៅគេច្រាស់ខាងក្នុងហើយអរគុណដល់សមាជិកមកគ្រប់ជំនាញតែម្ដងបងកាត់ទៅណែនផ្លូវគាត់អូនឯងទៅអែបខាងទៅកន្លែងបានគ្រុបៗទៅក្រៅបាទសុំទៅបាទ slow សេវាទៀតបងប្អូនសេវា slow ទៀតហើយនៅខាងក្នុងនោះបងហ្គាសសំខាន់អានេះក្បាលរបស់យើងអេមែនទេអត់ទេផ្សាយលឺសម្លេងនេះ
នៅបយោទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងបាទនឹងខេត្តស្វាយរៀងតែម្ដងបងប្អូនបាទទៅក្នុងជើងចុះតែក្នុងជើងចុះតែកសិលចុះវិសាទុសាដាក់លីងចុះទីតាំងកន្លែងកាត់ហេតុដែលស្ថិតតាមបណ្ដោយផ្លូវខាងជើងផ្សារវិលយុនក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សន៍ជនណាងណាងដល់ណាឯងទៅក្នុងវាត្រៃម្ទៀតហើយជុំទៅក្នុងវាខាងជើងវិញខ្លាចអត់លឺហងឡើងទៅខ្លាចណាណាស់ខ្លាចយ៉ាងលឺលឺដល់អត់ហងឡើងនិយាយលឺដល់ទេមិញលឺលឺមើលមើលដាក់ចាក់ស្រាប់លឺអត់លឺនិយាយអត់តែរលឹងបាត់កោតអត់បាត់បាត់ទុកបាក់មានមានមកពេញហើយមកនៅតែមកនេះត្រួនមកនេះត្រួនមិនខានទេពេលមិនខាងនេះមកឥឡូវនេះគឺយើងមានសេវាឡើងវិញឥឡូវដល់បាទដល់ទៅដាក់ទៅបាទបងប្អូនប្រិមត្តទូរទស្សន៍ស្រីជនបាទឥឡូវនេះយើងមានសេវា live គ្រប់គ្រាន់ឡើងវិញហើយបងប្អូនដោយសារសេវាបានមកវិញហើយគឺយើង live សេវា012វិញម្ដងបាទ97 smart គឺមិនអាច live បានទេគឺផ្ដាច់ប្រព័ន្ធគឺរាច់ផ្ដាច់ភ្លើងតែម្ដងឥឡូវនេះបងប្អូនប្រិមត្តទូរទស្សន៍ស្រីជនបងប្អូនប្រជាពលរដ្ឋនៅចិត្តនេះបងនៅមានហ្គេតទេយកចេញប្រាប្រាទៅយើងយកចេញឲ្យបងហ៎ចាចាឲ្យចុះឥវ៉ាន់យើងយកប្រាប្រាទៅក៏មិនយកទៅនឹងយកប្រាក់ធនាត្រែនចូលចេញក៏មិនដឹងយកទៅណាខ្ញុំអីទៅវាម្លងផ្ទះមួយដែរម្លងផ្ទះមួយដែរបងណាចាដល់របស់ខាងចេញបាទបាទបន្តែចេះតែប្រយ័ត្នទៅបងណាជាផ្សេងធុងហ្គាសបងសាំងអីយកអត់មានទេធុងហ្គាសចេញអស់ហើយយូរហើយបាទបាទបាទចាបងទៅយើងធុងហ្គាសយកចេញអស់បងហ៎ធុងហ្គាសយកចេញអស់ហើយបងធុងហ្គាសសំខាន់នៅមកយើងឥឡូវយើងឃើញថាផ្សាយក្រក្មួយខ្មាញ់ខ្លាំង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 នោះយើងនៅគប់ផ្សាយមកទៀតអីដឹងជាមកដល់បងវិញហើយយើងឃើញថាផ្សាយហុយទៀតអីនៅក្រខ្លាំងទៅខ្លាំងទៅផ្សាយនឹងនេះទេផ្សាយជាខែខដែលទៅទឹកហ៎ចឹងតែលុតហើយតែជាខែដែលទឹកយើងបាញ់ទៅទឹកក្តៅវាហុយតែវាហុយមកទៅហុយទៅស្កាត់ហុយហត់ហុយចឹងហ្នឹងហើយទឹកយើងនេះកណ្ដាលខ្លាំងទៅឡើងមកយើងគឺផ្សាយហុយទៀតហើយទីតាំងដែលនៅក្រុងទៅលើក្បាលគេប្រោយស្វាយរៀងខេត្តស្វាយរៀងបងប្អូនទូរទស្សនិកជននេះកងកម្លាំងមកគ្រប់ដំណាក់ថ្នាក់តែម្ដងនេះនេះគឺហុយយើងមិនដឹងថាហុយស្អីទេបងយើងគឺចិត្តតែហុយមកហុយមកអញ្ចឹងនេះបងប្អូនយើងអើយខាតហើយមកជើងនេះខាតណាស់ឆៃអស់ខាតអស់បងយើងហ្នឹងហើយនៅណាចូលរួមសោកស្ដាយជាមួយក្រុមគ្រួសារទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋផងណាគឺថាកំពុងតែហុយហើយណាថាឆេះចឹងវាខូចខាតហើយវាខាតបងមកយើងអូជួយឆ្មានោះអត់ដល់ឆ្មាទេលោកអើយជួយបាត់ឆ្មាមួយនោះនោះជួយបាត់ឆ្មាមួយបងយើងទៅមើលសិនជួយសង្គ្រោះបាត់ឆ្មាមួយណាអត់ឆ្មានោះយើងគឺនោះឡើងស្ទឹកអស់លីគ្នាឡើងភ័យគ្នាហ៊ានរត់ចេញមកផ្ទះទេនឹងអនាគតឯងនេះអូនេះអត់ហ៊ានចេញផ្ទះទេបងយើងគឺហ្នឹងហើយគឺជួយសង្គ្រោះបានស្មាមួយហើយណាអាណិតមែនតើហើយឡើងទឹកណាឡើងសិតទឹកគ្នាគ្នាអត់ចេញចរាទេនឹងអរត់ចោលទៀតទេបងយើងនឹងគឺអាណិតសត្វស្មាមែនតើណាលើទឹកឡើងបាញ់ឡើងស្ទឹកពេញហ្នឹងហ្មងប៉ុន្តែអរត់ចេញមកផ្ទះទេណាទីតាំងដែលខាតហេតុនេះគឺនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងបងប្អូនទូរទស្សនិកជនណាណាផ្សាយកំពុងហុយ
ទ្រលំតែម្ដងមកយើងគឺមិននឹងយ៉ាងម៉េចរឿងបានហើយការមកជួយសង្គ្រោះនេះគឺមានដូចជាកងរិទ្ធវហាត់ក៏មានខាងសក្តងក៏មានមកយ៉ៃមកយ៉ៃវាសុខទៅកន្លែងហ្នឹងតាមតំឡើយរត់ទៅរលត់ទៅបងរលត់នៅខាងក្នុងបងរលត់ហើយឆៃស្អីគេបងនឹងឆៃដែរបងកាត់គ្នាហៅបាទដាក់ឡើងអូបើថៃបានបានឆៃដឹងដែរបងដឹងដែរអត់ដឹងឆៃអត់ដឹងឆៃបន្តដឹងដែរនៅតាមការលើកឡើងថាឆៃអូខេក្តាស់ឥឡូវយើងថារលត់ហើយថារលត់ហើយគឺឆៃក្តាស់គឺអរដល់បងប្អូនប្រជាពលរដ្ឋមែនតើខ្ញុំជួយអង្គដៃជើងដល់បងនេះបើថាគាត់នៅគាត់ថាលើកឡើងថាឆាក់រត់អញ្ចឹងលត់បើខាងចូលច្បាស់ថារត់ទេបងនេះឆាក់ខ្លាំងរត់ទៅឆាក់ខ្លាំងទៅពីមកគេក្តៅអូងមកគេក្តៅហ៎អត់ព្រលឹងនេះប្រមាណទេតែទៅចូលដល់នេះទៅមកគេយូលោកចាំលំបានកាន់បាទយូណានឹងកម្រៀបផ្សាយមកយើងតែតាមការលើកឡើងបងប្អូនជាប្រិតដែរគាត់ចូលសូសង្គ្រោះថារលត់ហើយគឺរលត់ហើយបន្តែដោយសារតែនៅផ្សាយនៅចំហាយផ្សាយអីចឹងណាបន្តែក៏មិនទាន់ទៅណាដែរគឺឡានទឹកគឺនៅទីតាំងហ្នឹងបាទនៅបិឈរជើងនឹងតាមការនៅទីតាំងបដាលទីតាំងកន្លែងឆែហ្នឹងគឺដែលស្ថិតនៅក្នុងក្រុងស្វាយរៀងបាទនឹងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជនបាទទូរទស្សនិកជនហ្នឹងហើយនឹងឥឡូវយើងឃើញថាតាមការលើកឡើងរបស់ពលរដ្ឋដែលចូលសិក្សាថាចេះក្តាស់ឡាំងក្តាស់ឡាំងក្តាស់មិនឡាំងស្អីឡាំងក្តាស់អញ្ចឹងឥឡូវយើងឃើញថារលត់ហើយបើតាមការលើកឡើងរបស់បងប្អូនពលរដ្ឋដែលគាត់ចូលសិក្សាក្នុងថាត្រូវបានរលត់ហើយបាទរលត់ហើយប៉ុន្តែផ្សាយនៅមានបាទនៅមានអត់ទាន់អត់ទេចាំមើលហើយឡានទឹកក៏អត់ទាន់ដកកម្លាំងទៅណាដែរបាទឡានទឹកក៏មិនទាន់យកកម្លាំងដកកម្លាំងទៅណាដែរគឺនៅប្រចាំការនៅទីតាំងកន្លែងកើតហេតុនេះផងដែរនៅឥឡូវយើងចាក់ស្ដាយឥឡូវយើងឃើញថាគីភ័យនេះដូចបាត់ផ្សាយហើយដូចបាត់ផ្សាយហើយទីតាំងកន្លែងកើតហេតុដែរស្ថិតនៅក្នុងខាងជើងផ្លូវខាងជើងផ្សារវិលយុនក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជនអូជួយញ៉ាំអាយបាននៅក្នុងទីលកៃចាក់តែចែកអស់ចាក់លឺទៅអានៅបងប្អូនទូរទស្សនិកជនតែតាមដានការផ្សាយ live តរបស់ PKA Plus News ដែលកំពុងតែធ្វើការផ្សាយផ្ទាល់ក្នុងហេតុការណ៍ករណីអគ្គិភ័យឆេះនៅផ្លូវខាងជើងផ្សារវិលយុនដែលស្ថិតនៅក្នុងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជននេះតាមការលើកឡើងរបស់បងប្អូនជាប្រវត្តិដែលចូលឲ្យឬកងកម្លាំងដែលចូលសង្គ្រោះចូលបលាត់ថាភ្លើងត្រូវបានរលត់ហើយប៉ុន្តែនៅមានផ្សាយដោយសារតែមានចំហាយរឿងសាប់ពីរលត់ភ្លាមក៏វានៅតែផ្សាយអញ្ចឹងណាតាមការលើកឡើងបាទតាមការលើកឡើងរបស់ក្រុមអ្នកជួយសង្គ្រោះណាសូមបញ្ជាក់ទីតាំងម្ដងទៀតគឺអាគីភ័យនេះឆេះប្រហែលចូលជាង1ម៉ោងហើយបាទជាង1ម៉ោងហើយគឺ
ជាងម៉ោងហើយគ្រប់គ្រងមិនទាន់បាន 100% ទេហើយបណ្ដាំការលើកឡើងថា 100% ទេបណ្ដាយើងអត់ទាន់ច្បាស់ថា 100 ឬក៏ 200 100% ទេតែបណ្ដាយើងមើលទៅដូចជាបាត់ផ្សែងហ្នឹងគោដៅដាច់ឆេះណាគឺមានការក្រុមការបញ្ជាផ្ទាល់របស់អរំស្នងការខេត្តដូចជាថ្នាក់នំលោកអបាក្រុងនិងអបារងក្រុងលោកស្នងការលោកអត្តការនិងអត្តការរងខាងសឹករងខេត្តស្វាយរៀងក៏មកទីតាំងកន្លែងនិងបងប្អូនទូរទស្សនជនតែងតាមដានការផ្សាយផ្ទាល់របស់ PKA Plus News ដែលកំពុងតែធ្វើការផ្សាយផ្ទាល់នៅទីតាំងកន្លែងកាប់ហេតុដែលមានអគ្គីភ័យដែលកំពុងតែឆាបឆេះផ្ទះប្រជារដ្ឋកំពុងមានការផ្ញាប់អើនៅកណ្ដាលក្រុងស្វាយរៀងតែម្ដងនឹងឥឡូវយើងឃើញថាកងកម្លាំងសពបែបយ៉ាប់យ៉ាងតែម្ដងគឺសឹករងខេត្តស្វាយរៀងកំមកខាងកងរាជវត្តហាត់ខេត្តកំមកខាងស្នងការកំមកខាងអត្តការកំមកខាងលោកអាបាក្រុងកំមកគឺប្រជាពលរដ្ឋកំមកគឺមកជួយគ្នាគឺយកចិត្តទុកដាក់មែនទែនគឺញប់ដៃញប់ជើងនៃការជួយគ្នាម្នាក់ម្នាក់ដើម្បីជាកម្លាំងក៏ហៅថាអត់មានអ្នកជួយណាណាទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅក្នុងក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជនណាស្ដាប់លោកខាងសំណាងអធិប្បាយម្ដងគឺម៉ោង10ជាងបាទម៉ោង10ជាងឥឡូវនេះម៉ោងមកដល់10ជាងហើយដឹងពី10ដឹងទេបាទមិនទាន់ទេរលត់ប៉ុន្តែនៅខាងលើហាក់ដូចជាស្ងប់ស្ងាត់ក៏ប៉ុន្តែនៅខាងក្រោមហាក់ដូចជាកំពុងតែខ្មួលខ្មាញ់ទៅដល់ផ្សែងតែម្ដងបាទទៅដល់ផ្សែងដែលកំពុងតែខ្មួលខ្មាញ់តែម្ដងនៅខាងក្រោមនេះបងប្អូនហើយយើងតាមប្រភពរាយការណ៍ពីបងប្អូនប្រជាពលរដ្ឋអាជីវករនៅក្នុងផ្សារគឺឲ្យមានអ្នកណាម្នាក់ជាប់ឃៀងជាប់គៀងនៅខាងក្រោមនេះទេក៏ប៉ុន្តែព័ត៌មានលម្អិតយ៉ាងណានោះក៏យើងមិនទាន់ច្បាស់ការដែរបាទយើងនឹងតាមប្រមាញ់ព័ត៌មានបឋមទៀតប៉ុន្តែអ្វីដែលសំខាន់បំផុតគឺធុងហ្គាសបងប្អូនថាធុងហ្គាសគឺសុមេតាយកចេញបាទប្រសិនបើមិនយកចេញទេប្រសិនបើជាអាគេភ័យឆាប់ឆេះដល់គឺមានទំហំនៅក្នុងការទុះហ្គាសនឹងឆេះហ្គាសបឋមទៀតហាក់ដូចជាចាក់សាំងនៅលើទឹកទៅនៅលើភ្លើងចឹងដែរបាទនិយាយខុសច្រើនមករយៈនេះប៉ុន្តែតើបីជាយ៉ាងណាក៏នៅខំប្រឹងអធិប្បាយគ្រប់នៃការជួបរំអងប្រមិត្តទុរទេសជន25ខែក្រុងសុមេតាប្រយ័ត្នជាងគេគឺអគារភ័យតែម្ដងដល់អគារភ័យបើយើងនិយាយឲ្យមែនតើឲ្យម៉ត់ចត់ឲ្យច្បាស់ការទៅសម្បត្តិលីអូក៏អត់សល់ដែរយើងបាញ់និយាយក្លាតទេដល់ខោក្នុងណាអត់សល់ទេបងប្អូនម៉ត់ឥឡូវនេះស្មារតីខ្លះក៏មិនអាចទៅរួចដែរត្រូវចុះមកក្រោមវិញស្មារតីខ្លះក៏ទៅរួចដល់សាយដល់សាប់ផ្សែងបុកខ្លាំងទៅបាទធ្វើឲ្យបងប្អូនបើគេគឺជាស្មារតីខ្លះមិនបានស្មារតីខ្លះក៏លោកចុះមកក្រោមដែរដល់សារអាចចំហាយផ្សែងនេះគឺថាវាបុកខ្លាំងពេកបាទដល់ពេលវាបុកខ្លាំងពេកទៅទៅរបស់ចូលបាត់ទូសាប់បាទបន្តទៀតឥឡូវនេះយើងបន្តតាមយ៉ាងទៀតគេថារបស់ប្រជាពលរដ្ឋគាត់ថាបើសិនជាជូនចេញពីខ្លួនទៀតនេះមិនដឹងយកអីវ៉ាន់ទៅដាក់នៅណាគាត់ថាចឹងខ្ញុំបងសួរថាម៉េចបងមិនអត់ជូនអីវ៉ាន់ចេញគាត់ថាបើជូនចេញក៏យកមិនដឹងយកដាក់ណាអញ្ចឹងនៅបងប្អូនទូរទស្សនិកជនតាមដានការផ្សាយផ្ទាល់របស់ PKA Plus News ដែលកំពុងធ្វើការផ្សាយផ្ទាល់ក្នុងហេតុការណ៍ករណីអគ្គិភ័យមួយនៅយើងអាចដោយសារយើង live យូរនេះអស់ថ្មដល់ហើយយើងត្រូវការបិទ
មកទីសិនហើយចាំតែចិត្តយើងធ្វើការ live ផ្ទាល់មកសាទៀតបន្តែយើងឃើញថាភ្លើងនេះត្រូវបានគ្រប់គ្រងបានស្ទើរតែ 100% ចប់ 100% ហើយនឹងតែក៏នៅផ្សែងនឹងតាមការលើកឡើងរបស់ប្រជាពលរដ្ឋថាភ្លើងនេះត្រូវបានរលត់ 100% ហើយបន្តែគាត់ថាឡានអត់ទាន់ដកស្នាតទេគឺអស់ទឹកទៅដល់យកទឹកដោយសារតែទុកទោះតែតាមការវាយតម្លៃរបស់អារ៉ាមស្នងការថាពិតជារលត់ 100% បានបិទនៃការបិទបញ្ចប់នៃការជួយសង្គ្រោះអញ្ចឹងរាល់ការថាអធិប្បាយយ៉ាងប្រមាណប្រសិនការលើលោកបាក់ខាតត្រង់ណាំសំរុំឬក៏មិនចំអក្សរប្រណាំសំខាន់តែយ៉ាងទៅដល់របស់ខ្ញុំនឹងក្រុមការងារផងដែរជុកនេះ